ហើយដល់តែយើងជឿព្រះព្រះអង្គថាមេត្តាបិតាយើងជាព្រះស្ត្រីម្នាក់យកចេកទៅថ្វាយព្រះព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅព្រះអង្គប្រមាលឃើញនៅផ្ទះហ្នឹងមានយាយចាស់មួយដោយលោកយាយឧបាសិកាយាយអញ្ចឹងណាញោមនៅចាស់នៅផ្ទះហើយកូនគេអត់បានយកចេកជូនម៉ែអីគេយកទៅថ្វាយព្រះនៅឯវត្តព្រះអង្គដឹងថាអូយកចេកមកនេះមកលងម៉ែនៅឯផ្ទះហើយយកមកវត្តមុនបាត់អញ្ចឹងព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងថាទេផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គថាមានឲ្យនាងយកត្រឡប់ទៅវិញទៅថ្វាយព្រះនៅឯផ្ទះនាងយកចេកត្រឡប់មកវិញដើររកព្រះហើយចុះព្រះនៅឯណាមិនក៏រកមិនឃើញរកពីលិចពីកើតពីជើងពីត្បូងកលៀតអញ្ចាំងកលៀតស្បោងកលៀតចង្រុកហើយនៅតែរកមិនឃើញសោះយួរចុះយួរឡើងនិយាយឃើញចេកទុំឃ្លានតាមសម្លឹងមើលចេកកូនភ្លឺភ្លឺកូនគេយួរចុះយួរឡើងចេកមួយវាតុនកល្បេះធ្លាក់ខ្ពៀកយាយនឹកអព្រឺតអាមួយហ្នឹងទៅនឹងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេក្រែងលោកបានកូនអាមួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនអឺអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅនេះយាយអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមឆ្ងាញ់ក៏អូបពេញមាត់វាតោះតែបានតែមួយណាបាន2 3ទៀតអីទៅគ្រាន់ឥឡូវគេយកទៅបាត់ហើយបានអាចារ្យអ៊ូចុងគាត់រំលឹកថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវ៉ាម៉ែឪស្រីឃ្លានចង់បានណាស់ណាភ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញាប់ពុះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាគេថាបាបអត់ទៅយើងមិនបាច់បដោយទៅកុំឲ្យបាបហើយគេយកទៅណាយកទៅនាងនោះយកចេកទៅថ្វាយព្រះព្រះអង្គសួរថាម៉េចទៅមានឃើញព្រះហើយនៅអត់ទេរកអស់អាលីងហើយគ្មានឃើញព្រះផងចុះបាត់ចេកមួយនេះទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថាម៉ែនៅផ្ទះនោះហើយព្រះធ្វើបន់ជាមួយព្រះនៅឯវត្តនេះបានបន់បណ្ណាធ្វើបន់ជាមួយម៉ែឪយើងនឹងទៅបានបន់ស្មើនឹងព្រះនៅឯវត្តដែរហើយឥឡូវអ្នកទៅភូមិមានឌាលង្កានេប៉ាល់ត្រឡប់មកវិញគ្មានជួបព្រះមែនទែនទេជួបតែព្រះស៊ីម៉ងព្រះស្ពាន់និងព្រះថ្មទាំងគេទាំងអាត្មាថតតែព្រះស៊ីម៉ងមកអាទាំងអស់តែគ្នាហ្នឹងហើយព្រះមែនទែនទៅឯណានិព្វានបាត់ទៅហើយប៉ុន្តែព្រះអង្គថាម៉ែឪយើងនៅរស់ហើយណាជាព្រះណាហើយមិនក៏រត់ចោលព្រះយើងទៅព្រះគេបើអញ្ចឹងហើយបានលោកថាមេត្តាបិតាយើងជាព្រះជាពុំបកែនៅលើផ្ទះចង់បានសុខធ្វើឲ្យគាត់បានសុខគ្រួសារនឹងបានសុខចង់ឲ្យឆ្លោះទាស់គ្នាក្តៅក្រហាយធ្វើឲ្យតែម៉ែឪក្តៅក្រហាយទៅគ្រួសារគង់តែក្តៅក្រហាយឯងឆ្លោះគ្នាឯងចឹងបានទេវតាស្វែងរកមង្គលអស់12ឆ្នាំរកមិនឃើញព្រះអង្គរកឃើញមង្គល38ប្រការណាគោរពបតិបត្តិទៅកើតមង្គលហើយសុភមង្គលមង្គលទី11នោះព្រះអង្គថាមេត្តាបិតុបដ្ឋានំអេតាមង្គលមុត្តមង្គអ្នកណាទំនុកបំរុងមេត្តាបិតាគ្រួសារនោះកើតសុភមង្គលណយើងមើលឃើញដែរហើយបើធ្វើឲ្យម៉ែឪនៅលើផ្ទះនេះក្តៅក្រហាយបន្តិចងាប់ជ្រូកបន្តិចងាប់កូនបន្តិចកូនឈឺបន្តិចឈឺខ្លួនឯងបន្តិចឆ្លោះទាស់គ្នាវាយបោកបែកកតិនទឹកត្រីអស់ពី3ថ្ងៃត្រូវគ្នាទៅទិញមកទៀត4 10ថ្ងៃវាយបោកបែកក្អមបែកពីងអស់4 10ថ្ងៃត្រូវទៅទិញមកទៀត4 10ថ្ងៃបោកក្អមបោកកតិនបែកអស់4 10ថ្ងៃទៅទិញមកទៀតឃើញតែឆ្លោះគ្នាអត់សូវសុខប្រមាណទេឆ្លោះកាន់តែញឹកកូនកាន់តែច្រើនមកព្រឹកចេញពីមុងម្លោះម្លោះហើយទៅអត់សូវកាក់អត់សូវកបគេថាមកពីធ្វើឲ្យព្រះនៅលើផ្ទះក្តៅក្រហាយហើយចុះបើណាថែព្រះនេះឲ្យបានសុខបានសុខព្រះអង្គថាផ្លូវវិនិច្ឆ័យមាន12ផ្លូវព្រះអង្គសម្ដែងទុកក្នុងបរាភវៈសូត្រកូនណាឈានជើងចូលទៅផ្លូវនោះវិនិច្ឆ័យហើយផ្លូវវិនិច្ឆ័យមាន12គាថាទី4ព្រះអង្គថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យញោមញាតចេះជាងអាត្មាទៀតណោះអញ្ចឹងវិនិច្ឆ័យដោយសារអីតលះបងម៉ែឪចោលវិនិច្ឆ័យអញ្ចឹងបានគេថាម៉ែឪជាពុំនៅលើផ្ទះនេះប៉កែណាបើម៉ែឪឲ្យពរកូនកូននឿយរស់ស៊ីមានបានសុខសាន្តសប្បាយសប្បាយហើយកុំឲ្យម៉ែឪជេរដាក់ទំនាយណាញោមណាមានយាយមួយជេរតកូនណាផ្ទះបាញ់ផ្ទះបាញ់ឥឡូវផ្ទះបាញ់ងាប់កូនបាត់ហើយអង្គុយយំសោកស្ដាយជំនាន់ព្រះមានជេរកូនមួយដែរគាត់មិនស្ដាប់ថាកុំឲ្យទៅរស់ស៊ីគាត់មិនស្ដាប់ជេរកូនអាចោកបីវត្តទៅទៅឲ្យកបីវត្តដល់កូនរត់ទៅដល់ក្បែរមាត់សមុទ្រចេញកបីមកដេញវត្តកូនមែនកូនរត់យកព្រះអាយុនឹកឃើញថាម៉ែជេរឲ្យកបីវត្តអញឥឡូវកបីវត្តមែនរត់បដើនឹកឃើញគុណម៉ែបដើបួងសួងហ្មងម៉ែអើយម៉ែម៉ែឯងជេរកូនមែនប៉ុន្តែចិត្តម៉ែមិនចង់ឲ្យកូនវិនិច្ឆ័យទេចង់ឲ្យកូនសុខសប្បាយបើម៉ែពិតជាចង់ឲ្យកូនសុខសប្បាយមែនកបីអើយលែងដេញខ្ញុំទៅហើយបើសិនជាម៉ែហ្នឹងចង់ឲ្យកូនស្លាប់មែនកបីវត្តឲ្យងាប់បដោយមកកបីវាលែងដេញទៅ បានថាម៉ែហ្នឹងគាត់ជេរមែនតែចិត្តគាត់ចង់ឲ្យកូនល្អទេប៉ុន្តែឆុតណាស់កុំជេរកូនទៅពេកទៅពីណាញោមណាទៅជេរថាមិនចង់ឲ្យបើឲ្យពកូនសុកសុកមែនសបាយសបាយមែនតែជេរកូនជាប់ទំនាយអត់បានទេពាក្យគេថាគ្រូទាយម្ដាយថាណាញោមតិចជេរកូនអាចោលត្រូវគ្រាប់7ទឹកអីអត់បានទេប្រយ័ត្នតែកូនដើរក្រុមដើម7ទឹកធ្លាក់គ្រាប់7ទឹកមកបែកក្បាលកូនប្រវាក់ដេ4 10ភ្នែណាញោមណាកុំដូច្នេះហើយម៉ែនេះជាពុំនៅលើផ្ទះបកែស័ក្តិសិទ្ធិបំផុតនេះនិច្ចជាកតញ្ញូអ្នកណានៅពង្រើជានិច្ចឯកាលកតញ្ញូអ្នកនៅឆ្ងាយឆ្ងាយគ្នាមិនបានមកដិតដល់ទេមកម្ដងមកកាលមានអីមកជូនម៉ែដាំស្លជូនគាត់ធ្វើបន់ជូនគាត់កុំឲ្យដូចគេលេងរឿងតាម Facebook មួយរយៈមុនណាមកជូនម៉ែបានតែ50000ជូនទៅវិញឯងសឹងតែទាំងអស់តាំងពីផ្លែខ្នោតាំងពីមន់តាំងពីទាតាំងពីស្រូវចង្រុកកិនក៏ដាក់យកទៅម៉ែខាត់កូនថ្ងៃក្រោយមិនបាច់មកទេកូនឯងឲ្យតែកូនឯងបានសុខទៅម៉ែសប្បាយហើយមិនបាច់មកលេងម៉ែទេបើមកអស់បោះម៉ែទៅហើយជូនទៅអស់អានោះក៏វាមិនកើតដែរណាញោមណាកូនខ្លះត្រឡប់ទៅវិញមកលេងម៉ែបាន2 3ថ្ងៃត្រឡប់ទៅវិញម៉ែកាន់ណែកកាន់អាដេញបាវដើររើសសបកកំប៉ុងបាន2បាវនៅក្រោយផ្ទះហ៎ក្រុមដើមស្វាយម៉ែឲ្យទៅសែងគ្រែយកមកទុកវិញគេយកទៅពរាយចោលនោះមិនយកមកទុកទេបានសបកកំប៉ុង2បាវទុកដូរឲ្យចាយដែរដូច្នេះហើយកាលកតញ្ញូសំដៅទៅលើកូនចៅនៅឆ្ងាយក៏ដឹងគុណម៉ែឪមកម្ដងមកកាលឯបកាសនៈកតញ្ញូដូចថ្ងៃហ្នឹងដាក់មីក្រូប្រកាសមានន័យថាសងគុណហើយអាម៉េចបានន័យថាសងគុណព្រោះយើងធ្វើអាម៉េចក៏សងមិនរួចដែរជាពាក់គុណគាត់ខ្លាំងណាស់ប៉ុន្តែបើធ្វើបកាសនៈកតញ្ញូអញ្ចេះសងគុណគាត់បានចាំមើលអាត្មានិទានឲ្យញោមស្ដាប់បុរាណគេថាដឹងគុណម៉ែឪហើយធ្វើបន់តបចាំបាយឲ្យទឹកនំចំណីគក់ច្បាច់ឲ្យរំកិញចិត្តគេថាមិនទាន់សងគុណផងមិនទាន់សងគុណទេនៅត្រឹមតែតបគុណឡើយទេឲ្យចុះចង់សងគុណធ្វើម៉េចបានប្រពុតលោកសម្ដែងថាយោចៈខោភិក្ខវេមេតាបិតរោអសទ្ធិសទ្ធាសម្បទាយសមាតបេតិនិវាស័យទេបតថាបេតិមនាលភិក្ខុទាំងឡាយអ្នកណាចង់សងគុណមេដាបៃតាម៉ែឪពុំទាន់មានសទ្ធាញ៉ាងគាត់ឲ្យមានសទ្ធាពុំទាន់មានសិលញ៉ាងគាត់ឲ្យមានសិលពុំទាន់មានចក្រៈញ៉ាងឲ្យមានចក្រៈពុំទាន់មានបញ្ញាញ៉ាងគាត់ឲ្យមានបញ្ញាទៅនឹងហើយគេហៅថាសងគុណហើយញ៉ាងរបៀបម៉េចគាត់ពុំទាន់មានសទ្ធាពុំទាន់មានបញ្ញាទៅរកប្រសងសម្ដែងធម៌ទេសនារកអាចារ្យមកពន្យល់ធម៌ឲ្យគាត់បានស្ដាប់ទៅគាត់មានសទ្ធាគាត់មានបញ្ញាហើយចង់ញ៉ាំងគាត់ឲ្យមានសិលត្រង់តាណានិមន្តប្រសងមកសម្ដែងធម៌ឲ្យសិលដល់គាត់ឬក៏ស្រាយចំណងគាត់ឲ្យទៅវត្តសមាទានសិលគេចំណងឥតខ្សែចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយចំណងអីគេញោមចំណងចងម៉ែចងឪគ្មានមុខស្រាយចំណងអីគេចំណងចៅហ្នឹងញោមថ្ងៃសិលប្រឡែងគាត់ខ្លះទៅគាត់បានទៅវត្តទៅគាត់បានកាន់សិលគេនេះញ៉ាំងគាត់ឲ្យមានសិលញ៉ាំងគាត់ឲ្យមានចក្រៈត្រង់តាណាញ៉ាំងគាត់ឲ្យមានចក្រៈត្រង់កូនចៅទិញរបស់របរគ្រឿងបច្ច័យ4នេះយកមកធ្វើបន់ជូនគាត់អញ្ចឹងជូនគាត់ទៅដើម្បីឲ្យគាត់បានរបស់របរច្រើនគាត់មានចក្រៈគាត់ចេះធ្វើបុណ្យអញ្ចឹងសងគុណហើយនឹងតបគុណខុសគ្នាដូចម្ដេចខុសគ្នាតណេះតបគុណបានហូបទៅ2 3ពេលទេជួនកាលត្រឡប់ទៅនរកទៅប្រែតវិញក៏មានដែរដោយលោកតាពេជ្រសុខាស្មូតទៅថាម៉ែឪរស់នៅប្រឹងព្រោះកូនដល់សូនជីវិតបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សទេវតាឬក៏ជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុប្រយ័ត្នណាស់តែកើតមកជាប្រែតបាក់ពោះកហេតុអត់អាហារតានឹងប្រឹងលីប្រឹងរែកប្រឹងទូលសែងដើម្បីកូនអត់ប្រឹងធ្វើសិលធ្វើទានស្រាប់តែគាត់ស្លាប់ទៅកើតប្រែតទ្រព្យសម្បត្តិនៅលើដៃកូនទាំងអស់ហើយស្រាប់តែគាត់ត្រឡប់មករកកូនវិញមកយំសោកបោកខ្លួនក្បែរវិហារដូចគេត្អូញថាឃើញតែញាតគេដតីគេបានលោកលៃមកហូបអាហារឲ្យចុះវាបាត់តែញាតលោកតាហ្នឹងមិនដឹងទៅឯណាមិនឃើញមកហើយដូច្នេះហើយបានអីមកអាឡៃសវឹងដើរជាគេលោឡាពីពេញផ្លូវឯណោះអាម៉ែឪនេះយំបោកខ្លួនក្បែរវិហារកូនអាឡៃដើរជាគេលោឡាពេញតែផ្លូវឯណោះម្ល៉េះហើយដល់ថ្ងៃគម្រប់ទី7ទី8ទី9ទី15ហើយយំផបាលគៀងគាត់ត្រឡប់ទៅវិញទាំងពោះទៅទេអត់បានចំណីអាហារកូនគេអត់អើពើតែនឹងហើយដែលគេហៅថាឆ្អែតកាលនៅរស់បានតែ2 3ពេលដល់តែស្លាប់ទៅកើតជាប្រែតអស់កាលយូរតែនឹងគេហៅត្រឹមតែតបគុណទេបើចង់សងគុណឲ្យគាត់ហូបរស់រស់ជាតិតបគុណហូបបានតែ2 3ពេលអាចទៅនរកប្រែតប៉ុន្តែបើសងគុណបានហូបរាល់ជាតិអញ្ចឹងសងគុណមានន័យថាពង្រៀនគាត់ឲ្យចេះធ្វើបុណ្យដោយពាក្យថាពង្រៀនកូនឲ្យចេះដាំបាយវាល្អជាងដាំបាយឲ្យកូនហូបតែកូនចេះដាំបាយកូនដាំហូបមកយកបានហើយពង្រៀនកូនឲ្យចេះស្ទូចត្រីមិនបាច់វាគ្រាន់បើជាងទៅស្ទូចត្រីឲ្យកូនតែកូនចេះទៅកូនរកខ្លួនឯងយ៉ាងណាមិញពង្រៀនម៉ែឲ្យចេះធ្វើបុណ្យទានគាត់ធ្វើបុណ្យទៅគាត់បានកើតជាមនុស្សទេវតាគាត់បានហូបរាល់រាល់ជាតិលែងទៅនរកប្រែតតែហ្មងបានគេហៅថាសងគុណអញ្ចឹងថ្ងៃហ្នឹងយើងតបគុណឬក៏សងគុណថាសងគុណគេហៅថាបកាសនៈកតញ្ញូដាក់មីក្រូប្រកាសនេះណាញោមហើយញោមញាតពុទ្ធបរិស័ទទាំងឡាយអាត្មាចង់សួរបច្ចៈញោមញាតបន្តិច ពេលដែលគេសងគុណម៉ែឪគេធ្វើអីមុនគេសងគុណម៉ែឪអ្នកដែលដឹងគុណក្រៅពីចិញ្ចឹមម៉ែឪគឺគេធ្វើបុណ្យបច្ច័យ4មុនគេចំណាំអញ្ចឹងណាធ្វើបច្ច័យ4ហើយនឹងចម្រើនបច្ចុប្បន្នឃើញគ្រប់កម្មវិធីបុណ្យដាក់អញ្ចឹងទៅសងគុណម៉ែឪធ្វើចម្រើនបច្ចុប្បន្នធ្វើបច្ច័យ4ហើយចម្រើនបច្ចុប្បន្នហេតុអីបានធ្វើបច្ច័យ4តើបច្ច័យ4មានន័យថាម៉េចអ្នកខ្លះថាបច្ច័យ4លោក4អង្គខ្លះថាបច្ច័យ4 4វត្តខ្លះថាបច្ច័យ4ឃើញសាក14គេចប់មានតាមួយអញ្ចឹងមែនតាគាត់និយាយប្រាប់អាត្មាគាត់ថាតាគាត់សាលាបល័យជើងចាស់ធ្វើបច្ច័យ4សិតទៅ4ទាំងអស់ឆ្នាំង4ចាន4កំសៀវ4ប៉ាន់4សាកដក4ណានាសុំចូលគាត់ណៅចូលដែរគាត់ថាគាត់គ្រប់4ហើយលោកក៏4អង្គហើយ4វត្តទៀតអាបច្ច័យ4ទៅអញ្ចឹងទៅឥឡូវអាត្មាសួរញោមឲ្យចង់ដឹងរឿងបច្ច័យ4ឲ្យច្បាស់កុំឲ្យច្រឡំទៀតញោមចាំឆ្លើយជាមួយអាត្មាព្រោះវាអស់49នាទីហើយហត់តែញោមណាឥឡូវដល់វគ្គញោមជួយឆ្លើយអាត្មាបើញោមឆ្លើយត្រូវជូនពិន្ទុ1លានណាញោមណាមើលញោមតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកពាក់ខោអាវម៉ែតាំងតែធ្វើឲ្យលហែកតាំងតែធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់សុំឆ្លើយអត់ដឹងទេដូចគ្នាអាត្មាក៏អត់ដឹងដែរបើអត់ដឹងដូចគ្នាអញ្ចឹងចេះបើយើងជាពាក់លុយគេ10000ត្រូវសង10000ជាពាក់20000ត្រូវសង20000ចុះបើជាពាក់លុយគេអត់ដឹងត្រូវសងប្រមាណសងអត់ដឹងចុះបើជាពាក់លុយគេរាប់មិនអស់សងប្រមាណសងរាប់មិនអស់ឥឡូវជាពាក់សពុតខោអាវម៉ែមិនដឹងរាប់មិនអស់បើសងគាត់វិញប្រមាណកាផ្លេរាប់មិនអស់ដូចគ្នាតែណេះយើងជាពាក់សពុតខោអាវម៉ែដល់ថ្នាក់សងមិនរួចគឺជាពាក់ដល់ថ្នាក់អត់ដឹងក្នុងធម៌ក្នុងបាលីគេឲ្យឈ្មោះមួយម៉ាត់ថាជ័យវរៈបច្ច័យឲ្យតែគ្រឿងប្រដាប់ស្លៀកពាក់ហ្នឹងគេហៅជ័យវរៈបច្ច័យទាំងអស់ឥឡូវមួយទៀតបើឆ្លើយត្រូវជូនពិន្ទុញោម2លានញោមឲ្យតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់ឲ្យបើគិតជាអង្គអស់ប្រមាណកំប៉ុងសូមជួយឆ្លើយអត់ដឹងទៀតអីក៏ដូចអាត្មាអីដូចយ៉ាងនេះអាត្មាក៏អត់ដឹងដែរមិនដឹងអស់ប្រមាណកំប៉ុងទេណាញោមមិនដែលកត់ទុកសោះហ្មងម្ល៉េះហើយជាពាក់បាយម៉ែដល់ថ្នាក់អត់ដឹងអានឹងក្នុងបាលីក្នុងធម៌គេហៅថាជាពាក់បណ្ឌបាតបច្ច័យ2ហើយជាពាក់បណ្ឌបាតបច្ច័យមួយទៀតជាពាក់ដល់ថ្នាក់អត់ដឹងចំនួនមិនដឹងសងប្រមាណទេឥឡូវមួយទៀតប្រហែលជាញោមដឹងជូនពិន្ទុ3លានមើលញោមតាំងពីកើតមកដេកកទេលខ្នើយភួយមុងម៉ែតាំងតែធ្វើឲ្យលហែកតាំងតែធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់សូមឆ្លើយអត់ដឹងទៀតចប់ហើយដូចអាត្មាដូចបេះមិនចេញនឹងរងអាត្មាក៏អត់ដឹងដែរហើយអាត្មារឹកធំជាងញោមទៀតណោះកាទៀលគេថ្មីជ្រើងស្អាតចេះឯងឈឺបត់ដៃបត់ជើងមិនខ្ចីប្រាប់ពីណាទេបាញ់ដាក់កាទៀលនឹងតែហ្មងបើឡើងគេលាងទឹកហាថ្ងៃព្រាតអឺខោអាវគេថ្មីសោះគេពោលេងបន្តិចយ៉ាងកាញ់ជ្រោចទឹកដាក់គេផ្លែតចឹងអាត្មាមិនដឹងធ្វើឲ្យប្រឡាក់ធ្វើឲ្យលហែកកាទៀលខ្នើយភួយមុងម៉ែមិនដឹងអស់ប្រមាណទេណាញោមណាអញ្ចឹងហើយត្រង់នេះក្នុងបាលីក្នុងធម៌គេថាយើងជាពាក់សេនាសនៈបច្ច័យម៉ែអាគ្រឿងដេកគ្រឿងនៅនឹងសេនាសនៈបច្ច័យហោះមួយទៀតប្រហែលជាញោមឆ្លើយត្រូវពិន្ទុឡើង4លានញោមឲ្យតាំងពីកើតមកទល់ប៉ុណ្ណេះទឹកកកម៉ែអស់ប្រមាណដុំប្រមាណកែវក្រែមកីអស់ប្រមាណដុំលេបថ្នាំអស់ប្រមាណគ្រាប់បើចាក់ថ្នាំអស់ប្រមាណមួយជុលម្នាក់ឲ្យសូមឆ្លើយអត់ដឹងចម្លើយចេញមកដូចតែគ្នាអត់ដឹងដឹងតែអត់ដឹងហ្មងអាត្មាក៏អត់ដឹងដែរដូច្នេះជាពាក់កិលានភេសជ្ជៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងទេអើពីក្មេងមកយើងមិនដឹងមែនប៉ុន្តែកូនឥឡូវនេះឆ្លាតកូនខ្លះកត់ទេញោមកូនខ្លះកត់ម៉ែថាកូនអើយអត់លុយទិញជីម៉ែឆក់30ម៉ឺនសិនមកកូនបានតែ2 3ថ្ងៃកូនអើយខ្វះប្រេងជួយខ្ចីឆក់20ម៉ឺនសិនមកកូនបានតែ4 10ថ្ងៃកូនគេមកខ្សឹបម៉ែជាពាក់ខ្ញុំ50ម៉ឺនតែគ្រាន់បើកូនគេកត់ដែរតាញោមញាតិពុទ្ធបរិស័ទទាំងឡាយបើយើងគិតមើលថាសម័យពីដើមមិនទាន់សម្បូរពេទ្យគាត់ពិបាកប៉ុណ្ណាណោះយប់ងឹតពពីងពពើមកលឹមប្រពេចប្របាច់ផ្លូវសិតតផុកសិតតលបាប់គេដេកលក់ពេញភូមិឯងកតុយអស់មួយកវីដើរទៅហៅពេទ្យមកអំបគេទាំងយប់ឆ្កែព្រុសផ្អើលពេញភូមិថាឲ្យតកូនខ្ញុំជាមកលក់គោលក់កបីលក់ដីក៏ខ្ញុំសុខចិត្តដែរឲ្យគេមកមើលកូនគេថាកូននេះត្រូវអាសត្វនោះបុកជាមួយសត្វនេះអើនរកប្រែតអីនៅម្ដុំសិនឲ្យតកូនអញជាបុកប្រាវគេថាឈាមសត្វនេះឈាមសត្វនោះឲ្យឈាមអីក៏រកបានឲ្យតកូនអញជាអញ្ចឹងយើងគិតមើលតម្រាំយើងរស់ប៉ុណ្ណឹងមិនដឹងម៉ែឪពិបាកប៉ុណ្ណាលុយ100រៀលមកកាក់មួយសេនឃ្លាននំឃ្លានការ៉េមមិនហ៊ានទិញទេបត់ទុកក្នុងជាយកម៉ាជាយអាវស្រោមខ្នើយឡើងខ្ទេចអស់ ដល់ពេលកូនយំទាការ៉េមទាការ៉េមម៉ែអង្គុយហូតលុយអាខ្ទេចនឹងមកអង្គុយពុតពលាឲ្យតលត្រង់យើងទៅទិញឲ្យកូនខ្លួនឯងសុខចិត្តអត់ឲ្យតែបានកូនហូបសម័យពីដើមមិនសូវសបោពេទ្យផងមិនដឹងពិបាកប៉ុណ្ណាឥឡូវមកសម័យឥឡូវវិញដែលវាសបោពេទ្យហ្នឹងម៉ែឪធូរឲ្យអត់ព្រលឹមឡើងញោមសាកទៅមើលពេទ្យគន្ធបុប្ផាភ្នំពេញមើលបើញោមទៅរៀងយឺតម៉ោង7 8ទៅដល់រកកន្លែងចូលជួងគេមិនឃើញទេញោមហើយពេញណែនអត់ហើយគេទៅចាប់ជួតាំងម៉ោង3ម៉ោង4នោះហើយសុទ្ធតែណាសុទ្ធតែម៉ែហើយកូនទាំងអស់ញោមញាតដែលស្គាល់ដែលទៅពេទ្យគន្ធបុប្ផាយអត់ហើយបើធ្លាប់ទៅដឹងរឿងហើយញោមណាសិតតែម៉ែហើយកូនទាំងអស់អញ្ចឹងតម្រាំកូនរស់មកមិនដឹងថាអស់ថ្នាំអស់ភេសជ្ជៈនឹងប្រមាណទេតែនេះហើយយើងជាពាក់គិលានភេសជ្ជៈម៉ែដល់ថ្នាក់មិនដឹងចំនួនឥឡូវរាប់មើលមែនតែនទៅយើងឃើញមិញជាពាក់ម៉ែ4គ្រឿងស្លៀកគេថាចៃវរៈបច្ច័យគ្រឿងហូបគេថាបណ្ឌបាតបច្ច័យហើយគ្រឿងដេកនៅគេហៅសេនាសនៈបច្ច័យគ្រឿងថ្នាំគេហៅគិលានភេសជ្ជៈបច្ច័យសរុបទៅយើងឃើញមាន4សួរញោមថាតើអា4ហ្នឹងគេហៅអីគេញោម4ហ្នឹងហើយដែលគេហៅថាបច្ច័យ4ណោះអញ្ចឹងបច្ច័យ4មិនមែន4វត្តមិនមែន4អង្គទេហើយក៏មិនមែន4កញ្ចប់ដែររបស់4មុខដែលយើងជាពាក់ម៉ែឪអា4មុខហ្នឹងហើយជួយយើងឲ្យរស់តាំងពីតូចទល់ប៉ុណ្ណឹងណាញោមណាអាយ៉ាងខោកាយោរូបិចាតុមហាពុទ្ធិកោមេតាបេតិកសម្ភវោអោតនកុមាសអោជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលកើតឡើងមានវិវឌ្ឍនាការចម្រើនធំធាត់មកទល់ប៉ុណ្ណឹងដោយសារអីឈាមម៉ែចែកឲ្យឈាមឪចែកឲ្យសាច់ម៉ែឆ្អឹងម៉ែឆ្អឹងឪចែកឲ្យយើងទោះបីយើងទៅរកស៊ីថាខ្ញុំគ្មានបានគេអាកអីពីម៉ែទេខ្ញុំរកស៊ីខ្លួនឯងកម្លាំងខ្លួនឯងសុទ្ធបានទិញផ្ទះទិញដីនឹងគ្មានបានគេពីម៉ែនៅកពៅបានអត់ទេយើងរកស៊ីខ្លួនយើងក៏ដៃជើងយើងបានពីណាបានពីម៉ែមកអាដែលទេចឹងភាគហ៊ុនម៉ែឪនៅក្នុងនឹងអាដែលដូច្នេះហើយយើងរស់រៀនមានជីវិតប៉ុណ្ណេះដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកទឹកដោះម្ដាយថ្លៃបាយទឹកនំចំណីម្ដាយឪពុកខំចិញ្ចឹមមកនិយាយឲ្យអស់រឿងងាយស្ដាប់ដោយសារបច្ច័យ4របស់ម៉ែដែលចិញ្ចឹមយើងតាំងពីតូចមកទល់ប៉ុណ្ណឹងយកមើលឃើញដែរអញ្ចឹងរស់ដោយសារបច្ច័យ4បច្ច័យ4របស់ណាបច្ច័យ4របស់ម៉ែអញ្ចឹងយើងជាពាក់បច្ច័យ4ណាណាជាពាក់បច្ច័យ4ម៉ែបានគេឲ្យកូនចៅធ្វើបច្ច័យ4សងគាត់វិញណោះអញ្ចឹងមិនមែនសំខាន់លើ4វត្ត4អង្គទេសំខាន់អារបស់4យ៉ាងមិញនេះយើងជូនមកម៉ែឯចំណែកខាងវត្តខាងប្រសង់ម៉ែទេអ្នកធ្វើទៅណោះហើយបើយើងជូនមកម៉ែទៅម៉ែទុកប្រើទាំងអស់ឲ្យគាត់ទុកទៅស្រេចគាត់ហើយបើគាត់ចង់ដាក់វត្តណាក៏ស្រេចគាត់ទៅទៀតណាញោមណាប៉ុន្តែបច្ច័យ4ចំពោះប្រសង់ឲ្យតែមួយអង្គបាន4មុខដូចមិញហ្នឹងឈ្មោះថាបច្ច័យ4ហើយមួយអង្គក៏ដោយ2អង្គក៏ដោយ100អង្គក៏ដោយសំដៅទៅលើមួយអង្គបាន4មុខគេហៅបច្ច័យ4មិនមែន4អង្គទេមួយអង្គបាន4មុខប្រហែលអង្គក៏ដោយ4មុខរបស់ឆាន់របស់ស្លៀករបស់ដេកនៅនឹងថ្នាំ4មុខហ្នឹងបច្ច័យ4ណាញោមណាអេវងចតុបច្ចយៈទាយកោសុខੰវិន្ទតិតាស្មាទាននੰសយំពិប្រវត្តិតពាំងកូនកូនដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យបច្ច័យ4ជូនមេដាបៃតាសងគុណគាត់នេះឈ្មោះថាលែងជាពាក់គុណគាត់ឈ្មោះថាគាត់អត់ទោសឲ្យយើងរួចគ្នាឈ្មោះថាយើងដាំពូជទុកខ្លួនឯងតទៅមុខទៀតចាប់ពីពេលនេះតទៅមុខលែងក្រលែងខ្វះបច្ច័យ4នេះហើយសម្បូរសបាយពីពេលនេះទៅតែម្ដងហើយយើងថាសងមិនរួចឯងមិនបានជារួចបានជារួចមកពីគាត់យល់ព្រមដូចយើងជាពាក់លុយគេខ្ចីគេម្ដងទិញតែម្ដងទិញស្ករអស់ពី30000ទៅដូច្នេះទៅមិនដឹងជាពាក់គេប្រមាណហើយទេច្រើនណាអញ្ចឹងយើងសងសរុបឥឡូវសង100,000ណាយាយនោះគាត់ម្ចាស់បំណុលគាត់ថាអើឥឡូវអញយកតែ100,000នេះសល់ប៉ុន្មានឲ្យរួចគ្នាទាំងអស់ទៅយកតែប៉ុណ្ណឹងបានណាហើយបើគាត់ថាអញ្ចឹងយើងរួចគ្នាបាត់ណាញោមណាយ៉ាងណាមិញម៉ែឪយើងយើងជាពាក់គាត់សងមិនរួចមែនប៉ុន្តែថ្ងៃនេះយើងចូលសុំកម្មាទោសគាត់កុំឲ្យជាប់កម្មជាប់ពៀគាត់អត់ទោសឲ្យយើងអើរួចគ្នាទៅកុំឲ្យជាប់កម្មជាប់ពៀជូនពរឲ្យកូនរស់ស៊ីមានបានខ្ញុំមើលឃើញណាឃើញរួចដែរអញ្ចឹងបានអាត្មាថាសងគុណគេធ្វើអញ្ចឹងបានគេហៅថាប្រកាសនៈកតញ្ញូឥឡូវដល់តែ4នេះយើងសងមិនអស់ឥឡូវសុំសួរតែមួយទេញោមងូតទឹកតាំងពីកើតមកទល់ប៉ុណ្ណឹងម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យយើងប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះហើយបោកខោឲ្យយើងប្រមាណដងម្នាក់សូមឆ្លើយពិន្ទុ5លានប្រមាណញោមមួយថ្ងៃប្រមាណដងមួយថ្ងៃងូតទឹកឲ្យប្រមាណដងអាច2ដងឬ3ដងបើកូនបាញ់ញឹកបាញ់ប្រមាណដងលាងប៉ុណ្ណងដងជួនកាលកំពុងឲ្យឆ្ងាញ់ទឹកគ្រឿងផ្កាស្នោផ្កាកផ្លោកកូនបាញ់ប្រាច់ឲ្យវាបាញ់ឲ្យអស់សិនណាអញចលក់ឲ្យហើយសិនចាំលាងឲ្យតែទាំងអស់គ្នាហ្មងអញ្ចឹងចលក់អាទឹកគ្រឿងនឹងបន្តទៀតសិនណាកូនបាញ់បដាជើងកាលយកជើងគាត់ធ្វើប្រគុណឲ្យកូនក៏មានដែរហើយដល់ទៅហើយទៅគាត់លាងឲ្យកូនគាត់យកស្អីលាងទឹកហើយដៃគាត់លាងដោះដៃហ្នឹងឯងហើយដល់គាត់ទៅលាងចានដៃហ្នឹងដែរ ហើយដល់គាត់លាងអង្គដៃនឹងអដែលលាងឆ្នាំងដៃនឹងអដែលគាត់ដាំបាយដៃនឹងអដែលគាត់លាងបន្លែស្លដៃនឹងអដែលហើយគាត់ធ្វើទឹកគ្រឿងដៃនឹងទៀតដល់គាត់យកមកហូបដៃនឹងអដែលក៏ទៅដៃម៉ែមានមហិទ្ធិឫទ្ធិគ្រប់បែបយ៉ាងហ្មងញោមណាលាងស្អីក៏មានដែរញោមលាងទាំងដៃហ្នឹងឯងចឹងទម្រាំយើងរស់ប៉ុណ្ណេះយើងគិតមើលទៅចុះមួយថ្ងៃ2 3ដងអីសាកសម័យសម័យបន្តិចមើលបើសិនជាឥឡូវហ្នឹងវាយវងជាមួយម៉ែហើយស្រាប់តែម៉ែបាញ់ប្រាច់មកអញ្ចឹងញោមកំពុងឲ្យឆ្ងាញ់ទឹកគ្រឿងផ្កាកប្លោកមានកូនណានៅតស៊ូទៀតទេណាតែជាគ្មានទេញោមមើលលែងមើលទៅចប់ត្រឹមប៉ុណ្ណឹងហើយលែងលែងតទៅទៀតហ៎ចឹងហើយគ្រាន់តែងូតទឹកមួយមុខយើងរាប់មិនឈ្នះឧបមាថាបូកដកសរុបគុណចែកទៅឃើញថាគាត់ងូតទឹកឲ្យកូនបាន2000ដងចុះដោះក្អែលឲ្យ2000ដងចុះចុះកូនវិញនេះមែនងូតទឹកឲ្យម៉ែម្ដងហៅអើយហៅចង់បែកមីក្រូចឹងបានថាវាមិនស្រួលទេពិបាកដែរចឹងបានគេឲ្យកូនចៅមកងូតទឹកឲ្យម៉ែឪវិញណាញោមណាមិនមែនសំខាន់លើប្រសងសូត្រទេប្រសងគ្រាន់តែនាំមុខមិនតិចទៅលោកចុះចេញបាត់ទៅយើងនឹងឲ្យងូតទឹកដោះក្អែលឲ្យគាត់ហើយអាម៉េចបានជាកូនចៅត្រូវងូតទឹកដោះក្អែលឲ្យគាត់ហ្នឹងបោះស្បុកតំណាងឋានសួគ៌ហែម៉ែឪឡើងបោះស្បុកតំណាងថាហែគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់លើគាត់ឲ្យគាត់មានភាពត្រជាក់ត្រជុំលាងដោយសកលទេវរីទឹកកោបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបឆ្អេះដែលគាត់ខំរស់ស៊ីចិញ្ចឹមកូនម៉ែឪខ្លះរស់ស៊ីមានកេងមានកັບមានលឹបមានខងវាយបដុកពូតកំប៉ុងបតោងពលឺភ្នែកជីងពូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនក្រែងកូននឹងវាបានលុយបានកាក់ច្រើនក្រែងម៉ែទៅនរកដូច្នេះហើយបានសត្វទាំងឡាយនោះក្រែងវាចងពៀចងកំណុំជាមួយម៉ែឪយើងកាលគាត់លក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វណោដូច្នេះហើយក្រែងសត្វនឹងវាដាក់ទំនាយបានកូនចៅលាងជំរះអំពើបាបទាំងនោះកុំឲ្យវាជាប់ជាមួយម៉ែឪយើងហើយលាងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបឯដាច់ក្អែលវាដាច់តែក្អែលទេបាបអត់ដាច់ទេហើយចុះចង់ឲ្យដាច់បាបធ្វើម៉េចត្រូវសុំខមាទោសអាត្មាមកមិនតាន់ចង់សួរបន្តិចអ្នកស្រុកហ្នឹងអាចារ្យគេធ្វើបុណ្យមានគេនាំកូនចៅសុំខមាទោសដែរញោមហ៎សុំដែរម៉ាច់ទៅមកត្រូវបុណ្យចម្រើនបជនណាសំខាន់បំផុតគឺសុំខមាទោសហ្នឹងហើយកម្មពៀជាប់ជាពាក់មិញនេះរាប់លានករណីសងមិនអស់ទេប៉ុន្តែសុំខមាទោសហ្មងសង្ខេបខ្លីបើគាត់អត់ទោសឲ្យរួចគ្នាហ្មងដែរសុំឲ្យរួចហ្មងណាញោមអាត្មាចង់ឲ្យអញ្ចឹងចង់បានណាអាចារ្យដែលដឹកនាំកូនចៅសុំខមាទោសនឹងមហាសែនត្រូវបើសិនជាអាត្មាធ្វើបុណ្យអីក៏ចង់បានអាចារ្យអញ្ចឹងដែរឧបមាថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីក៏ចង់បានអាចារ្យអញ្ចឹងដែរព្រោះចេះដឹកនាំកូនចៅឲ្យសុំខមាទោសហេអានេះគ្រាន់តែឧបមាទេតាមពិតអាត្មាអត់មានទេគ្រាន់ឧទាហរណ៍ឧទាហរណ៍ថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីក៏ចង់បានអាចារ្យអញ្ចឹងដែរព្រោះចេះដឹកនាំកូនចៅឲ្យចេះសុំខមាទោសអាហ្នឹងបានប្រកែហើយអាមិនបានចាំបាច់សុំខមាទោសញោមមកញោមគ្រាន់តែរបស់មើលឃើញមិញរាប់ទៅសិតតែជាពាក់រាប់មិនអស់រាប់មិនអស់សងគាត់មិនអស់ហើយចុះអារបស់មើលមិនឃើញនេះតាំងពីផ្លូវកាយផ្លូវវិចារផ្លូវចិត្តនេះម៉ែឪស្ដីនិយាយជាលូឋានទីទូចឯងធ្វើកញ្ញើដាក់គាត់អត់តាន់សុំទោសគាត់ហើយគាត់ជាព្រះអរហន្តទៅធ្វើមុខកញ្ញើដាក់គាត់មិនសុំទោសគាត់កើតឡើងមុខកញ្ញើញោមខ្មៅកញ្ញើដូចភ្លើងឆេះគល់តយឹកអញ្ចឹងហើយតាំងចិត្តលូមិនដឹងស្អីទេម៉ែបង្កើតអាបងបងមកស្អាតបង្កើតឯងមកខ្មៅកញ្ញេះគ្រាន់តែសបកលេកន្លះទេហើយនៅតែមិនស្អាតសោះបង្កើតកូនអយុត្តិធម៌ដល់ម៉ែសែនម៉ែសែនឪអយុត្តិធម៌ដល់សែនម៉ែសែនឪអានោះសែនវាអញ្ចឹងឯងសែនប៉ុន្តែឯងធ្លាប់ធ្វើកញ្ញើកញ្ញើដាក់ម៉ែឪអត់បានសុំទោសគាត់បានមកសបុកកញ្ញើតែឯងនោះជួនកាលម៉ែឪស្ដីបដៅឋានទីទួយកូនហើយគ្រូចេញតាំងពីម៉ោង5ហើយឥឡូវម៉ោង8យប់ហើយកូនឯងទៅឯណាម៉ែនេះវាភ័យខ្លាចគ្រោះថ្នាក់ខ្លាចអីកូនឯងមិនមកផ្ទះបញ្ញាប់មកដឹងស្អីទេចូលផ្ទះពេលណាទេសនាពេលនោះធុញហើយលែងចង់ចូលផ្ទះហ่ะសម្លក់ម៉ែថ្ម៉ែថ្ម៉ែអូអត់តាន់សុំទោសគាត់កើតឡើងភ្នែកសលេវដើរទៅកើតមើលទៅត្បូងដើរទៅលិចមើលទៅជើងបាញ់មន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ទៅដួសស៊ីកាទៀវចូលតាមផ្លូវបោយដាស់ធុកធុកភ្នែកមើលម៉ូតូមកឲ្យទាំងពីរហ្មងនឹងមកហៅមួយណាមួយនេះគេហៅអញខ្ញុំហេភ្នែកមើលមកខ្ញុំហេដៃបោះមកខ្ញុំឆ្លោះគ្នាពេញតែផ្លូវនោះអាហ្នឹងមកពីអីមកសបុកគេភ្នែកត្រង់ទាំងអស់វាយតែឯងថាមកពីកម្មពៀសម្លក់ម៉ែសម្លក់ឪហើយអ្នកខ្លះទៀតគ្រាន់អ្នកស្រុកនេះគ្រាន់ឯងបានមកជុំគ្នាច្រើនចេះអត់មានសូវរវល់ដូចខាងអាត្មាខាងអាត្មារវល់ច្រើនណាស់ហើយនិយាយតាស្រុកនេះសំណាងអត់ជាប់អត់សូវជាប់រវល់មើលចៅណាញោមណាបានជាមានប៉ុនអញ្ចឹងមកច្រើនគ្នាបើស្រុកខ្លះតែមើលចៅអត់សូវបានមកប៉ុនទេចូលប៉ុនបន្តិចទៅវិញអស់ហើយបញ្ញាប់ដាក់លោកទេសសិនហេលោកទេទេទៅលោកទៅចៅយំមកឡើយខ្ចីកង់ឯម៉ោងផ្លែតហូបបបរសិនហេអត់ទេហូបបបរតិចទៅជាប់មួយថងមកបានមួយថងយកទៅបដ ாய் ទៅឲ្យចៅមិនបានហូបខ្លួនឯងទេហើយដល់មកឃើញស្រុកញោមមានមនុស្សច្រើនអញ្ចឹងសំណាងឯងអត់មានពីណាផ្ញើចៅឲ្យមើលណាញោមណាមានដែរអត់ញោមមានដែរហេដូចមិនជឿទេឃើញមនុស្សមកច្រើនអញ្ចឹងគ្រាន់តែចង់រំលឹកថាអញ្ចេះ បើសិនជាមានគ្រាន់តែខ្លួនយើងមិញនេះជាពាក់សងមិនអស់ផងហើយស្រាប់តែឥឡូវយកចៅទៅឲ្យគាត់មើលបន្ថែមទៀតអញ្ចឹងមិនជាពាក់បន្តទៀតហើយហើយជាពាក់អង្កាលខ្លួនយើងបំណុលត្រឹមតែរាប់ទៅដល់ថែមដល់ចៅវាឡើងរាប់ខាំងបើអញ្ចឹងជាពាក់កាន់តែខ្លាំងហើយអរស់នៅក្នុងសង្គមនេះវាតែងតែពឹងពាក់គ្នាទៅវិញទៅមកអញ្ចឹងហើយក៏ប៉ុន្តែមានវិធីដោះស្រាយចុះបើយើងជ្រុលជាប្រើម៉ែប្រើឪហើយបើគាត់ស្ម័គ្រចិត្តជួយមើលយើងយើងអត់បាបទេបើគាត់មិនស្ម័គ្រចិត្តហើយយើងប្រើគាត់យើងជាពាក់គាត់មួយជាន់ទៀតតើមានវិធីដោះស្រាយអីអត់ថាមានដោះស្រាយធ្វើម៉េចធ្វើដូចគេអញ្ចឹងសុំខមាទោសគាត់ស្រោចទឹកជូនគាត់ទិញគ្រឿងបច្ច័យ4មានបាយទឹកនំចំណីបច្ច័យលុយកាក់សពុតខោអាវថ្វាយអង្គមជូនគាត់ឲ្យសុំខមាទោសទាំងអស់ហ្នឹងគាត់អត់ទោសឲ្យយើងយើងរួចកម្មពៀទាំងអស់ហ្នឹងណាញោមណាហើយបើមិនសុំទោសគាត់ទេប្រើម៉ែប្រើឪមានកម្មមានពៀកើតទៅជាខ្ញុំពង្រើគេគេប្រើឲ្យអូសអាទេសអូសអីដូចគោដូចក្របីអញ្ចឹងហើយកើតទៅជាមើលកូនមើលចៅជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំអញ្ចឹងបើយើងធ្វើកិច្ចពិធីសុំទោសគាត់អញ្ចឹងរួចខ្លួនហើយស្រោចទឹកជូនគាត់ទៀតអាត្រង់ហ្នឹងហើយគេហៅថាចម្រើនបច្ចុប្បន្នដោយគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតគាត់តន់ម៉ែឪនៅរស់សុំខមាទោសអញ្ចឹងឯហើយកូនគេគ្រួសារគេថ្ងៃនេះគេរួចខ្លួនហើយណាញោមណាគេប្រើម៉ែប្រើឪអាម៉េចក៏រួចខ្លួនដែរព្រោះម៉ែឪគេអត់ទោសឲ្យហើយចុះចំណែកគ្រួសារដតីដតីទៀតប្រើម៉ែប្រើឪដែរណោះអត់តន់បានសុំទោសគាត់ណោះឥឡូវគិតអាម៉េចដែរញោមគួរតែរើសពេលវេលាហើយទៅញោមណាតន់គាត់នៅរស់ធ្វើបន់ដូចគេអញ្ចឹងថ្ងៃណាមួយឲ្យហើយទៅតែគាត់ដួលភីងហើយបានទៅសុំទោសគាត់ក៏លែងអត់ទោសឲ្យយើងហើយអាត្មាឃើញផ្ទាល់មិនចេះតែថាទេនិយាយត្រង់ញោមម៉ែឪស្លាប់ហើយទៅរុនសុំទោសគាត់ម៉ែហើយកូនសុំទោសខុសឆ្គងដោយកាយវិការប្រើម៉ែមិនសមគួរយ៉ាងណាអត់ស្ដីរកយើងទេនៅធ្វើមុខញីអាចារ្យខ្ចប់កណាត់លើកដាក់មកឈូសភ្លុចចឹងមិនថាដែរបើចង់សុំទោសតន់ម៉ែឪនៅរស់អញ្ចឹងម៉ែឪរំភើបខ្លាំងណាស់ឃើញកូនមកថ្វាយអង្គមសុំខមាទោសស្រោចទឹកជូនអាត្មាទៅបុណ្យគេនៅឯខាងស្អាងកោះធំអួលដើមកទប់ខ្លួនអត់បានទឹកភ្នែកគេឯងនិយាយនឹងគាត់យំហូរទឹកភ្នែកតែហ្មងគាត់រំភើបពេកកូនយកមកសុទ្ធតែលុយសុទ្ធតែខោអាវមានខ្លះខ្សែកខ្សែដៃជៀនមកតែហ្មងខ្ញុំហើយអាកូនភាសានៅអង្គុយពាត់ជុំវិញមុខអាកូនប្រុសកូនបកើតមកចាប់ចង្កេះលើកទៅក្រោយអស់ឯងកូនភាសាកុំនៅមុខមកក្រោយឲ្យឆាប់ចាប់ប្រពន្ធលើកដាក់ក្រោយអស់លីងខ្លួនឯងទៅដើមនេះមកមុខពីកូនគេទៅដើមនេះធ្វើបុណ្យអាកូនភាសារលមកមុខគេចាប់លើកគេទៅដាក់ក្រោយវិញឯងកូនភាសាកុំនៅមុខទុកឲ្យអញនៅមុខកូនបកើតហើយដល់ពេលគេថ្វាយអង្គមជូនអ្នកខ្លះគេខ្សឹបពុយទិញទៅមាសជូនម៉ែមិនក៏មិនទិញអាកាបូបអាប្រែនប្រែនមកអានឹងមាសអញ្ចឹងគាត់ចាស់គាត់អត់ត្រូវទេអាកូនមួយថាណែអាកាបូបប្រែនហ្នឹងវាបានតែ2 3ខែហ្នឹងតែផុតទៅវាហួសសម័យដូចតែគ្នាទេទិញមាសណែដល់កូនកូនណាលេងមកទុកឲ្យគាត់លុកមាសនឹងចាយទៅហ្មងស្រាប់ដល់ពេលគេជូនគេសុំខមាទោសយាយហ្នឹងគាត់អពេកអំភើពេកញោមឲ្យទឹកភ្នែកប្រព្រឹត្តអាចារ្យគេហុចទៅហោះឲ្យពរកូនតិចជូនពរកូនកុំឲ្យមានទោសកូនគេសុំទោសហើយម៉ែអរគុណណាម៉ែមិនប្រកាន់ទោសកូនទេនិយាយមិនចេញហុចឲ្យឪវាឲ្យឪវាខ្ញុំនិយាយមិនចេញឲ្យឪវាឪវាពុកមិនប្រកាន់ទោសកូនទេទោសបីប្រមាណពុកអត់ទោសឲ្យឲ្យកូនរស់ស៊ីមានបានហើយអាត្មានេះឈួលអួលដើមកងាកចេញកុំឲ្យគេថាឯងកំឡោះទឹកភ្នែកអន់ពេកល្ងាកចេញមកឃើញយាយមួយនោះកំពុងតែយំដែរទៅសួរយំថៃនោះត្រូវជាញាតអីគេដែរយំនោះគ្មានញាតអីទេតែមិនបានយំវាសំណោះខ្លួនតាំងពីកើតមកទល់ប៉ុណ្ណេះមិនដែលមានកូនណាធ្វើអញ្ចឹងឲ្យម្ដងចិត្តងាប់ទៅវិញហើយឯងនេះធ្វើបន់ម្ដងម្ដងគ្រាន់តែហៅវាចូលប្រគិនតឹងជាងអូសគុលអស់ទៀតដល់តែឃើញកូនគេអញ្ចឹងវាសំណោះខ្លួនចិត្តងាប់ហើយមិនដែលឃើញកូនណាធ្វើអញ្ចឹងឲ្យបានអាត្មាសំណោះណាញោមណាអញ្ចឹងគ្រួសារគេថ្ងៃនេះគេធ្វើហើយចុះគ្រួសារអ្នកដតីប្រើម៉ែប្រើឪដែរនោះគឺថាមិនរើសពេលវេលាឲ្យហើយទៅណាញោមណាកុំឲ្យជាប់កម្មពៀទៅអនាគតជាតិនេះចម្រើនបច្ចុប្បន្នមួយឲ្យឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មនិមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យម៉ែឪមានសិលឈ្មោះហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មខ្មោចព្រាយអមនុស្សដែលចង់ចងពៀជាមួយម៉ែឪយើងគេដូរចិត្តព្រោះឃើញម៉ែឪយើងខ្លាយជាកូនចៅព្រះដោយអាយុវឌ្ឍនកុមារអាយុ7ថ្ងៃទៀតត្រូវស្លាប់សោះស្រាប់តែឪនិមន្តប្រសងមកចម្រើនព្រះបរិត្តតាមមតិរបស់ពុទ្ធលោកឲ្យយោបល់ឲ្យនិមន្តប្រសងចម្រើនព្រះបរិត្តអមនុស្សដែលវាមានពៀត្រូវមកយកកូននឹងវាឃើញកូននឹងចូលស្ដាប់ព្រះបរិត្តវាឃើញភិក្ខុសង្ឃវាដូរចិត្តអើបើគេមានពុទ្ធពធប្រសងជាទីពឹងគេខ្លាចជាកូនចៅព្រះឲ្យទុកឲ្យគេរស់ចោះត្រឡប់ទៅវិញទៅកូននឹងបានអាយុ120ណាញោមណាចឹងបានជាម៉ែឪយើងបើមានកម្មពៀជាមួយខ្មោចព្រាយណាគេលែងយកគាត់ហើយគេទុកឲ្យគាត់រស់ទៀតព្រោះគាត់បានស្ដាប់ព្រះបរិត្តនេះហៅថាអាយុវឌ្ឍនកម្មរីឯអនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ធ្វើបន់អបស្ទប់ដោយក្នុងថ្ងៃនេះសំដៅទៅលើដាំស្លបបរបៀបភេសជ្ជៈឲ្យគេហូបឲ្យជីវិតគេរស់ដើម្បីបានអានិសង្សមកញោមជីវិតរស់វិញមានន័យថាយើងជួយគេគេជួយយើងដូចជាដើរទៅឃើញគេលងទឹកយើងជួយស្រង់ឃើញគេខ្យល់ចាប់ឃើញគេខ្យល់កយើងជួយស្រង់ឃើញគេមានទុកឲ្យយើងជួយស្រាប់តែយើងមានទុកភ័យចេះតែមានគេមកជួយយើងរស់តទៀតចឹងបានកម្មវិធីចម្រើនបច្ចុប្បន្ននេះយើងត្រូវដាំបាយទទួលភ្ញៀវញោមណាឲ្យគេហូបទៅឲ្យជីវិតគេរស់ឲ្យអា និសង្សមកម៉ែឪយើងរស់រៀនមានជីវិតបានវែងឥឡូវយើងធ្វើត្រូវអស់ហើយគ្រប់អស់ហើយណាញោមណារីឯមេត្តាបិតាដែលបាក់បែកចែកឋានទៅលោកខាងមុខនោះក៏យើងធ្វើតក្ខិណានុបទាននេះឧទ្ទិសជូនទៅដែរអង្គ3ញោមអើយទី1ចូលប្រគេនផ្ទាល់ទី2ឧទ្ទិសទៅទី3គាត់នឹងមកទទួលបើយើងមិនចេះឧទ្ទិសថាតាមអាចារ្យពេលអាចារ្យវេចង់ឲ្យប៉ុននឹងបានដល់អ្នកស្លាប់កុំរំលងបេះដូងប៉ុនបេះដូងប៉ុននៅតែ5នាទីឬ10នាទីអាកន្លែងវេប្រគេននោះរវល់ប៉ុណ្ណាក៏ដោយត្រូវចូលមកឲ្យជុំគ្នាវេប្រគេនមួយផ្លែតទៅឲ្យសំចេញទៅវិញណាញោមណាបើយើងអាឡ័យទៅចំណាយដើមទុនឲ្យអត់បានចូលមកអត់ទិសអត់បានចូលមកប្រគេនជួនកាលប៉ុននឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលទេចឹងបានអាចារ្យចេះតែហៅកូនចៅពេលប្រគេនហ្នឹងឲ្យចូលមកមួយផ្លែតហើយបើមិនចេះឧទ្ទិសថាតាមអាចារ្យអាចារ្យវេណាញោមណាហើយអាចារ្យឲ្យសមាទានសិលសមាទានតាមអាចារ្យទៅមានសិលបានបានដល់អ្នកស្លាប់ហើយដល់មានសិលហើយល្ងាចដាច់សិលវិញអានឹងរួចហើយអត់អីយើងបានប្រគេនកំពុងមានសិលបរិសុទ្ធហើយណាញោមណាអត់អីទេបានសិល1ម៉ោងឬ2ម៉ោងគ្រាន់បើជាងអត់ឥឡូវយើងនឹងកំពុងធ្វើហើយសូមឲ្យបានដល់បុព្វការីជនមេត្តាបិតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខឯញោមរស់រៀនមានជីវិតនៅនេះញោមយេងណាសូមឲ្យរស់នៅឲ្យបានយូរជាង100ជាមលុបកូនចៅហើយកុំឲ្យឈឺឯកូនចៅទាំងអស់ទេវតានឹងតាមថែរក្សាការពារមិនចយត់ទេបើមានកូនក៏កូនល្អបើមានចៅក៏ចៅល្អបើមានកូនភាសាចៅភាសាសិតអានល្អដាក់ដមងមកនៅជាមួយតែម្ដងញោមណាប៉ុន្តែបើយើងមិនសូវដឹងគុណម៉ែឪទេបានកូនណាកូនធ្វើបាបម៉ែមកនៅជាមួយបានកូនភាសាចៅភាសាពួកអាវៃម៉ែក្មេកវាយឪក្មេកមកនៅជាមួយតែម្ដងបាទអញ្ចឹងតើយើងល្អដែរបានមានអ្នកល្អមកនៅជាមួយអញ្ចឹងឲ្យសូមឲ្យកូនទាំងអស់សុខសប្បាយទេវតានឹងថែរក្សាញោមអត់ដឹងទេប្រអិនរៀបចេញទៅណាមកណាលើកដៃសាពះពីលើចុះក្រោមរាល់ថ្ងៃនេះតល័យទេបត់សួរថាព្រះអង្គថ្វាយអង្គមណាថាថ្វាយអង្គមកូនណាមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪថ្វាយអង្គមនៅនោះអញ្ចឹងឲ្យបានជាទេវតាជាកូនចៅប្រអិននាំគ្នាថែអាសាការពារកូនមានធម៌កតញ្ញូនឹងគេហៅថាកូនមិនចយត់ហ្នឹងណាញោមណាសំដៅទៅលើកូនណាមានធម៌6ញោមហើយទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់ស្លប់សពម៉ែឪពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណរបស់ម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណម៉ែឪធ្វើបន់ឧទ្ទិសទៅដូចពេលនឹងអញ្ចឹង6យ៉ាងហ្នឹងហើយគេហៅកូនមិនចយត់គឺកូនអាយុថ្លៃកូននេះមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេបើដូច្នេះហើយសូមឲ្យកូនបានសុខសប្បាយទាំងអស់គ្នាឯញោមញាតិទាំងអស់មានមេត្តាបិតាដូនតាម៉ាកងដែលបាក់បែកចែកឋានទៅក៏សូមឲ្យទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាបុណ្យផងនាំតំណែងទៅប្រាប់ដល់បុព្វការីជនទាំងនោះផងសូមទេវតាជួយថែអាសាការពារអនុមោទនាបុណ្យហើយថែអាសាញោមញាតិទាំងអស់គ្នាទាំងអ្នកចិត្តទាំងអ្នកឆ្ងាយទាំងម្ចាស់ទានប្រធានបុណ្យជាពិសេសភ្ញៀវមកច្រើនណាស់បាទអរគុណណាស់លោកគ្រូដងច័ន្ទនេះក៏បានមកដល់ហើយនាំញោមញាតិមកច្រើនមកចូលរួមនេះទៀតណាក៏សូមញោមញាតិទាំងអស់ទាំងលោកអាចារ្យលោកគ្រូធម្មមេចាលោកយាយលោកតាពុទ្ធបរិស័ទទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមេក្រូអ្នកបើកធុងបាអាសាកត្រឹមកត្រាក់ញាក់កត្រាក់រំត្រំដីតន្ត្រីពិនទៀតអានិតកងស្គរត្រចបៃក្មោះខំដេញដំប្រគុំផ្លំកោតលោកអាចារ្យរៀបចំទៀនធូបបាយសៃបរិយមលូស្លាអ្នកសោតអ្នកស្មូតធរអាអ្នកខ្វល់ខ្វាយជាវិយាវចៈបំរើភ្ញៀវជួយតបតែងលីសែងលើកទុកលើកដាក់លៀងចានឆ្នាំងប៉ាន់ពេងចិត្តបន្លែផ្លែឈើជួយស្លជួយស្លុករត់ទុកបំរើភ្ញៀវដើរទិញដូររបស់របរសម្ភារៈសន្តិសុខសន្តាប់ធ្នាប់អ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យអ្នកខ្វល់ខ្វាយចូលចាប់អ្នកផលហើយទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីឬផ្ញើបច្ច័យមកចូលរួមក្តីអ្នកនឿយអ្នកហត់ក្នុងកម្មវិធីបុណ្យនេះទាំងអស់គ្នាសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនឲ្យអាយុឲ្យវែងសុខភាពល្អកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនរត់ទទួលទានចេះតែមានចេះតែបានកុំឲ្យមានមា8ផ្លូវសត្រូវ8ទិសកុំឲ្យមានគេចំណែននិន្ទាឈ្នានេះគំនុំគុំគុណព្យាបាទបៀតបៀនចាក់ចុចអុចអាលបណ្ដាលដុតពលរុលពុតចាក់ដោតចត់ប្រកួតប្រកាន់មូលប្រកាច់មើលងាយចំអលលុយឌឺដងដៀមដាមទុញតលចាញ់ចាល់ឡើយទៅទីកន្លែងណាទេវតាថែអាសាការពារញោមទាំងអស់គ្នាបានសុខបានចម្រើនសម្រេចជោគជ័យតាមសេចក្តីប្រាថ្នាញោមញាតិមានគោលបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាយ៉ាងណាធ្វើមាត់អេចអុចអុចដែលអាត្មាស្ដាប់មិនឮទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការថ្លាថ្លែងសម្ដែងបន្តទេសនាសន្មតទៅចប់តែប៉ុណ្ណេះឯងអីវ៉ាំងឪជាព្រះគេគោរពព្រះគេដាក់បោះស្បុកស្រោចទឹកអញ្ចឹងហើយហើយដល់ប្រគុណម្ចាស់ចង់ឲ្យគេយកទៅជ្រលក់ទឹកទលេទឹកស្រះចាំប្រគុណម្ចាស់ធ្វើបុណ្យចម្រើនបជនចាំឲ្យកូនសិស្សសែងទៅជ្រលក់ចោះជ្រលក់ប្រហែលផ្លូវក៏ជ្រលក់ដែរអាហ្នឹងដល់គេថ្ងៃនេះគេមិនជ្រលក់ទេគុណជាអង្គម្ចាស់ហើយហើយអ្នកស្រុកដែលគុណធ្លាប់ចម្រើនបជនជ្រលក់ទឹកអញ្ចឹងឯងណាហើយអ្នកស្រុកហ្នឹងនៅកំពង់ឆ្នាំងជលគិរីស្រុកទលេដែរតាហើយស្រុកដែលគុណគេងូតទឹកអាម៉េចដែរសូមប្រាប់បន្តិចមើលកណាមុជទឹកដូចក្មេងៗសកកណាឬក្មេងជាងអីចឹងរត់វឹងហក់ទលេប្រងហែលមកឆ្អែតឡើងមកធម្មតា បានដូចញោមចាស់ចាស់ដូចនៅមុខយើងចេះហើយកូនឬក៏ចៅអញ្ចឹងគេដងដាក់អាពាងធំមួយអញ្ចឹងទៅគាត់មុជទឹកទៅក្នុងពាងហ្នឹងព្រោះទៅទលេអត់កើតអនុថែសូមជ្រាប អញ្ចឹងទេតាបានប្លែកពីគេស្រុកគេបាធាយស្រុកគេខេត្តកំពង់ចាមព្រៃវែងអីនេះគេងូតទឹកក្រៅពាងហើយប្រគុណម្ចាស់ងូតទឹកក្នុងពាងអញ្ចឹងបានវាចំណេញដាក់តែមួយពាងងូត2ខែមិនអស់ហងហើយស្រុកយើងខាតដែរញោមងូតក្រៅពាងអញ្ចឹងខាតណាស្រុកលោកងូតក្នុងពាងបានចំណេញហើយបើស្ដាប់មើលមិញក្មេងៗចុះទលេប្រងគ្មានដោះកែលទេហែលចុះហែលឡើងឡើងមកវិញហើយញោមញាតពុទ្ធបរិស័ទអាត្មាចង់សួរញោមបន្តិចមើលមានប្រមាណមីក្រូនឹងកងមកកងមកកាន់មកអត់មួយនៅមួយអានឹងដាក់អាដេញក្បាល FM វាឆ្ងាយចឹងហើយអាសត្វ FM នេះអាត្មាប្រើជាង20ឆ្នាំណាអត់បានទេតែមានមនុស្សមកច្រើនចាញ់មនុស្សហ្មងអត់មនុស្សនិយាយបាន100ម៉ែត្ររបស់អាត្មាមានមនុស្សមកច្រើនបាំងអាមនុស្សចំហាយមនុស្សហ្នឹងឡាលួឡាលួលអញ្ចឹងបានអ្នកធំនិយាយណាញោមមើលវីតិកាធំធំពីមុខហ្នឹងមកជួសិតក្បាលមីក្រូគ្មាន FM មួយទេសិតខ្សែទាំងអស់ដាក់ខ្សែទាំងអស់បានវាស្មើអា FM ហ្នឹងថតសំឡេងក៏អត់សូវល្អដែរខ្លាំងពីដំបូងរយៈពេល1ម៉ោងអាខាងដើមច្បាស់ឡើងស្រួយស្រោកដូចគេបោកអំបែកចានអញ្ចឹងដល់ឡាចិត្តចុងក្រោយលឺហោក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 ដូចកំពុងធ្លាយខ្ញុំមើលកណ្ដាលវាច្រើនតែចឹងបានជាគេថតគេប្រើជាផ្លូវការអីមិនសូវដាក់ទេអា FM ហ្នឹងប៉ុន្តែបើសិនជាគេដាក់គេបន្លាយខ្សែខ្សែ FM ហ្នឹងបន្លាយឯងមកគៀកក្បែររូងហ្នឹងដាក់វានៅគៀនតំណឹងដាក់នៅតំណឹងឬតំណឹងក្បែរហ្នឹងអាំភ្លីនៅណានៅទៅអាហ្នឹងវាចិត្តអាអង្តែនហ្នឹងវាស្រូបច្បាស់អត់ដាច់ហើយតែហ៊ានតែ10ម៉ែត្រឡើងហើយតែមានមនុស្សវាចាញ់ចំហាយមនុស្សអាត្មាធ្លាប់មានប្រវត្តិជាមួយអ្នកធំធំដែរគេធ្វើបន់ឆ្លងធំយកអ្នកគណៈប្រតិភូមកដាក់ FM ហ្នឹងដល់គណៈប្រតិភូនិយាយឡាលួលឡាលួលខ្មាស់គេទៅញយដែរតាអង្កាលគេមិនទាន់មកឯងសាក់គ្មានដាច់អីបន្តិចផងជាក់ស្ដែងថ្ងៃបើកកដុងថ្ងៃមុននៅវត្តថ្នោតអាត្មាហ្នឹងចឹងដែរមិនទាន់បើកកដុងនិយាយសាក់មើលច្បាស់ចេះដល់ទៅពេលវគ្គលោកគ្រូកដុងពឹកពង្យល់តាឡាលួលឡាលួលស្អែកឡើងទុកប្រមូលទុកម្ដុំដាក់ខ្សែអាទាំងអស់លែងអីចឹងមិនអីទេព្យាយាមអាត្មាចេះតែចង់ជួយសម្រួលឲ្យវាលឺច្បាស់ក្បាលមីក្រូប្រមាណកាន់តែតាំងប៉ុណ្ណឹងអាមួយវាមិនលឺនៅអាមួយញោមអាត្មាចង់សួរញោមមួយម៉ាត់ដើម្បីឆ្លើយសំណួរប្រគុណម្ចាស់អង្គនេះញោមរាល់ថ្ងៃមានជាពាក់បំណុលគេឬអត់អត់ទេរួចខ្លួនណាអត់ជាពាក់ទេដូចជាស្ងាត់ប្រហែលជាអត់ជាពាក់បំណុលគេទេបើសិនជាអ្នកជាពាក់នៅឲ្យស្ងៀមចាំរសងអ្នកមិនទាន់ជាពាក់ក៏នៅឲ្យស្ងៀមចាំស្ដាប់អាត្មាហើយចាំឆ្លើយបើញោមណាបានកត់ទុកឆ្លើយប្រាប់អាត្មាអាត្មាសារភាពខ្លួនឯងឲ្យហើយអាត្មាអត់ដែលបានកត់ទុកទេតាំងពីកើតមកទល់ប៉ុណ្ណេះញោមប្រើហូបបាយម៉ែអស់ប្រមាណចានម្នាក់ហើយសូមឆ្លើយប្រមាណអត់រាប់មិនអស់អានឹងគេហៅថាបណ្ឌបាតបច្ច័យជាពាក្យគាត់មួយរាប់អត់តន់អស់ទេហើយចោះតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកសម្លៀកបំពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេហើយអត់ដឹងដូចអាត្មាដែរហើយចឹងចៃវរៈបច្ច័យជាពាក្យគាត់រាប់មិនអស់ទេរាយតាំងពីកើតទល់ប៉ុណ្ណេះដេកកទីលខ្នើយភួយមុងម៉ែទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យប្រឡាក់ទាំងអាធ្វើឲ្យឆ្អេះនឹងអស់ប្រមាណកាផ្លេហើយអត់ដឹងទៀតហើយវាដូចគ្នាឲ្យដូចម្លេះទេនេះដូចអាត្មាឲ្យដូចតម្រង់អត់ដឹងដូចតែគ្នាអានឹងសេនាសនៈបច្ច័យជាពាក្យទៀតហើយតាំងពីកើតមកទល់ប៉ុណ្ណេះលេបថ្នាំម៉ែអស់ប្រមាណគ្រាប់ហូបទឹកកកការ៉េមកៃម៉ែអស់ប្រមាណចានអស់ប្រមាណកែវរាប់មិនអស់ទេហើយអានឹងគិលានភេសជ្ជៈបច្ច័យសរុបទៅគ្រឿងបច្ច័យទាំង4នឹងជាពាក្យម៉ែឪរាប់អត់អស់ហើយមិនថាអត់ជាពាក់បំណុលគេញោមអើយបើគ្រាន់តែថ្លៃបាយទឹកសងម៉ែមិនថនរួចផងហើយមួយទៀតឥឡូវបើថ្លៃបច្ច័យ4នឹងរាប់មិនអស់ទុកម្ដុំសិនចាំអាចារ្យនាំវេធ្វើបច្ច័យ4សងគុណគាត់ចឹងបានគេធ្វើបន់សងគុណម៉ែឪធ្វើបន់បច្ច័យ4សងគុណគាត់មកពីយើងតម្រាំរស់ដល់ប៉ុណ្ណឹងហ្នឹងវាជាពាក្យបច្ច័យ4គាត់សិតតែពាក្យថារាប់មិនឈ្នះរាប់មិនអស់នឹងហើយ អាយ៉ាងខោកាយោរូបីចាតុមហាពុទ្ធិកោមេតាបេតិកសម្ភវោអោតនកម្មាសអុជយោថារូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណេះដោយសារណាណាដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកអានឹងអីគេអានឹងសាច់យើងបានពីណាមកបានពីសាច់ម៉ែនិងសាច់ឪចែកឲ្យចុះឆ្អឹងយើងនឹងបានពីណាមកឆ្អឹងម៉ែនិងឆ្អឹងឪចែកឲ្យឆ្អឹងយើងចុះតែឈាមយើងតសៃយើងបានពីណាមកបានពីបោះម៉ែបោះឪចែកឲ្យកុំមិនសោះអាប្រើពាក្យថាណែខ្ញុំណែផ្ទះនេះខ្ញុំរកស៊ីលុយខ្លួនខ្ញុំសោះឡាននេះខ្ញុំទិញលុយខ្លួនឯងសុទ្ធដីនេះរកស៊ីកម្លាំងញើសឈាមខ្ញុំសុទ្ធគ្មានបានគេស្អីពីម៉ែពីឪមកទេអាពៅនោះបានខ្ញុំគ្មានបានទេរកញើសឈាមខ្លួនឯងសុទ្ធអឺបានដៃឯណាទៅរកនងបានជើងឯណាទៅរកស៊ីនងជើងនឹងដៃនឹងដៃនឹងបានពីណាមកដៃម៉ែនឹងដៃឪទេជើងនឹងបានពីណាមកជើងម៉ែជើងឪឲ្យទេមិនក៏ភ្លេចភាកហ៊ុនគ្នាទៅហើយហើយចឹងទោះបីយើងទៅរកស៊ីខ្លួនយើងក៏ភាកហ៊ុនម៉ែឪនៅក្នុងនឹងដែរពីព្រោះគាត់អ្នកបង្កើតដៃបង្កើតជើងឲ្យយើងទៅរកស៊ីនឹងឯងញោមញាតឲ្យរស់ដោយសារបាយទឹកនំចំណីទឹកដោះម្ដាយថ្លៃដែលម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់ឲ្យរៀនឲ្យមានជីវិតមកដូច្នេះហើយតម្រាំរស់រៀនមានជីវិតបានប៉ុណ្ណឹងមិនដឹងគាត់តស៊ូលំបាកយ៉ាក់យ៉ាប់ប៉ុណ្ណាស្រុកក្រខ្សត់កំសត់អត់ឃ្លានគ្មានបរិភោគសង្គ្រាមចម្បាំងរាំងជលពកូន3កូនរត់កាត់គ្រោះទុរភិក្សទឹកជំនន់បាយមួយម៉ាត់សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់ម្ដាយសុកចិត្តស្លាប់មានទុកមានតន់មានទោសគេចាប់ដាក់ខ្នោះច្រវាក់អន្ទាក់ណែងនងម៉ែអោនក្បាលឲ្យគេវាយខ្លួនជំនួសកូនសុកចិត្តជាប់ទុកជាប់ទោសជំនួសកូនឲ្យគេស្ដីឲ្យខ្លួនជំនួសកូនតស៊ូលំបាកណាស់សម័យស្រុកសង្គ្រាមពេលក្រពេលខ្សត់ពេលអត់ដើរបេះតកួនបេះតកៀតកដៀតដើរដូរពហុដូរជ្រក់ដូរម៉ាំតត្រាក់តត្រែងពីស្រុកមួយទៅស្រុកមួយភូមិមួយទៅភូមិមួយយកលុយមកចិញ្ចឹមកូនតម្រាំឲ្យកូនរស់រៀនមានជីវិតបានប៉ុណ្ណេះគាត់តស៊ូលំបាកឆ្លងកាត់ឧបសគ្គរាប់រយចម្ពុះដែលយើងរាប់មិនអស់ពេលយប់ប្រលប់ងឹតប្រពេញប្រពើមលឹមប្រពេចប្របាច់កូនយំកូនឈឺកូនក្តៅខ្លួនរត់ទៅតាមពេទ្យតាមម៉ងវគេទាំងយប់ឲ្យតែគេមកជួយព្យាបាលកូនទោះបីលក់ដីលក់ស្រែលក់ចំការលក់សត្វធាតុយ៉ាងណាក៏តស៊ូឲ្យតែកូនបានរស់កូនយំកូនក្តៅខ្លួនម៉ែយំតាមលងមិនស្ងៀមយំតាមកូនតស៊ូលំបាកតាំងពីតូចមកសួរថាលំបាកប៉ុណ្ណាគ្រឿងកតបខ្លួនដែលគេខ្ពើមគេល្អើមគេមិនហ៊ានកាន់ម៉ែអ្នកបោកអ្នកគក់ញក់ញីលៀងកំអួតលៀងកតបម៉ូតលិមួកកូនសពបែបយ៉ាងមិនខ្ពើមមិនរអើមសោះឡើយឪពុកខ្លះតស៊ូរស់ស៊ីទៅស្រុកមួយស្រុកពីរប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយឧបសគ្គគ្រោះថ្នាក់យកលុយមកចិញ្ចឹមកូនឪពុកម្ដាយខ្លះទៅតាមទន្លេតាមស្ទឹងយកជីវិតទៅបថុយកដាលសាកជលសាជលស័យកដាលសមុទ្ររលកកពើឆ្លាមកបថុយជីវិតយកលុយមកចិញ្ចឹមកូនអ្នកខ្លះទៅរុករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មបថុយនឹងអាសេរពឹសនឹងជំងឺចាញ់ដើម្បីយកលុយមកចិញ្ចឹមកូនអ្នកខ្លះទៅស៊ីឈ្នួលជួលបំរើគេគេស្ដីគេជេរគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតត្រប់ឲ្យគេប្រើកូនឲ្យគេប្រើមកចោះឲ្យតែបានលុយមកចិញ្ចឹមកូនឲ្យកូនបានរៀនសូត្រឲ្យកូនបានស្លៀកពាក់ធ្វើមិនដាច់ម៉ែឪរៀនបានតិចតួចចង់ឲ្យកូនខ្ពង់ខ្ពស់មុខមាត់ម៉ែឪសុកចិត្តនឿយហត់ឲ្យតែកូនបានស្រួលម៉ែឪឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់បានលុយ100រៀលមកកាក់មួយសេនមិនហ៊ានទិញនំហូបទេទុកចិញ្ចឹមកូនឲ្យកូនរស់រៀនមានជីវិតឲ្យកូនរៀនបានខ្ពស់រៀនកាន់តែខ្ពស់អស់លុយកាន់តែខ្លាំងរត់ការឲ្យកូនបានធ្វើការងារធ្វើកូនស្រឡាញ់គ្នារៀបចំចែកជើស្ដីដណ្ដឹងរៀបការឲ្យកូនកូនខ្លះគេតម្រើសចង់បានរោងនេះចង់បានអាចារ្យនោះចង់បានភ្នួងនេះភ្លេងនោះម៉ែឪទោះបីខ្ចីគេបុលគេក៏តស៊ូរត់ការដើម្បីឲ្យកូនបានសម្រេចរៀបការរួចស្រេចគេសុខសប្បាយចែកលុយឲ្យកូនចែកមាសចែកពេជ្រចែកប្រាក់ចែកគោក្របីដីធ្លីអ្នកខ្លះរស់ផ្ទះចែកឲ្យកូនក៏មានដែរពុំតាន់សងបំណុលគេរួចផងញោមឲ្យគេយកចៅមកផ្ញើបាត់បន្តទៀតជីវិតម៉ែជីវិតឪសពថ្ងៃនេះអាភ័ព្វខ្លាំងណាស់តស៊ូដើម្បីកូនបើមិនកោះរំលើកខ្លះមកទេអត់ដឹងទេដឹងតែពីសបាយបើយើងកោះរំលឹកឡើងវិញខ្លះបានដឹងថាមហាកតបកិច្ចដ៏ធំធេងនេះដែលយើងជំពាក់ម៉ែឪនេះជាភារៈធ្ងន់ដែលសងមិនរួចបានប្រពុតលោកអប់រំមនុស្សឲ្យកើតឡើងមកបែងវ័យជា3ទី1ឲ្យប្រឹងរកចំណេះដាក់ខ្លួនវ័យកដាលឲ្យប្រឹងរកទ្រព្យសម្បត្តិវ័យទី3ឲ្យប្រឹងរកបុណ្យកុសលដែលវ័យកដាលឲ្យរកទ្រព្យសម្បត្តិព្រោះថាតន់កម្លាំងនៅមានអាចធ្វើការកើតឲ្យប្រឹងរកទ្រព្យសម្បត្តិទៅកុំត្អូញថាព្រឹកពេកល្ងាចពេកក្តៅពេកត្រជាក់ពេកពីព្រោះតែយើងចាស់ទៅវាបានទ្រព្យនឹងទុកចិញ្ចឹមខ្លួនដែរ ណាណាមានទ្រព្យកាន់តែច្រើនទៅរស់បានរៀងយូរបន្តិចទៅព្រោះវាសម្បូរលុយទិញថ្នាំណាណាអត់សូវមានទ្រព្យទៅវាឆាប់ស្លាប់ទៅវាអស់លុយទិញថ្នាំពេទ្យគេលែងមកទៅវាស្លាប់បង្ហើយទៅវាអស់លុយព្យាបាលបើដូច្នេះហើយបានជាលោកថាឲ្យប្រឹងរកទ្រព្យសម្បត្តិឧទ្ធានសម្បទាកុំត្អូញថាព្រឹកល្ងាចក្តៅតិចអីតស៊ូសិនអរិយសម្បទាបានទ្រព្យមកហើយថែរក្សាឲ្យគង់កុំឲ្យខ្ចាត់ខ្ចាយបើបាត់ទៅរមតុកដាក់ក៏កល្យាណមិត្តតាឲ្យសែបគប់តែមិត្តល្អល្អបានហើយតែសែបគប់ខុសគេបបួលយើងទៅចាក់មួយគ្រាប់ពីរគ្រាប់បង្ហាន់ខ្ទេចខ្ទីអស់ឥឡូវហើយបើដូច្នេះសែបគប់កល្យាណមិត្តនាំយើងឲ្យសុខឲ្យចម្រើនសមៈជីវិតាចិញ្ចឹមជីវិតឲ្យស្មើកុំឲ្យបាន10ចាយដល់20បាន20ចាយដល់30ចំណាំទុកចុះគេថាអ្នកក្រណារឹតតែក្រពីព្រោះធ្វើរឹកឯងអ្នកមានរីឯអ្នកមានរឹតតែមានព្រោះគេចេះធ្វើក្រអ្នកល្ងងរឹតតែល្ងងបើតាំងខ្លួនធ្វើអ្នកចេះរីឯអ្នកចេះរឹតតែចេះបើតម្លាក់ខ្លួនធ្វើអ្នកល្ងងបើដូច្នេះចំណាំពាក្យនឹងឲ្យច្បាស់ញោមហើយកាលណាមានទ្រព្យសម្បត្តិទៅលោកឲ្យបែងចែកទ្រព្យសម្បត្តិនឹងជា4ផ្នែកឯនាងទាំងមិឯនាងមញ្ចាមិសាសនិនិកន្ធេមិពហុតេឆៈពេមិអាបោះចោះក្នុងជ្រោះជ្រៅនោះមួយផ្នែកហើយអាកប់ទុកជាកំណត់ព្រេងនោះមួយផ្នែកអាសងកំណល់ចាស់នោះមួយផ្នែកអាបល់កំណល់ថ្មីនោះមួយផ្នែកកប់ទុកជាកំណត់ព្រេងមានន័យថាយើងធ្វើបុណ្យសន្ទានខ្លះញោមចំណាំមើលចោះសពថ្ងៃនេះមនុស្សណាក៏ដោយបើមានតែទ្រព្យសម្បត្តិគិតតែពីសវ៉ារតែទ្រព្យសម្បត្តិតែមួយយ៉ាងគត់អត់មានសន្សំបុណ្យកុសលខ្លះទេញោមចាំសង្កេតមើលច្រើនរស់អត់បានយូរទេច្រើនតែអាយុខ្លីទៅចោលទ្រព្យព្រោះវាអស់បុណ្យទ្រទ្រង់ជីវិតរឿងនេះមានតាំងពីសម័យដើមមកដែលព្រះអង្គរកឃើញព្រោះថាកម្មខយៈមរណៈស្លាប់ដោយអស់បុណ្យទ្រព្យសម្បត្តិនៅមានមែនលុយនៅមានចាយបាយនៅមានហូបផ្ទះសម្បែងមានមែនគិតតែពីសវ៉ារទ្រព្យមានកាពះយើងប្រប៉ុណ្ណេះទេមហាថ្មអន្តរាគន្ធីគាត់ថាកាពះមនុស្សមួយនឹងឆ្កែមួយស៊ីមិនឆ្អែតផងប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់បើយើងមិនមានមធ្យោបាយទប់ស្កាត់ខ្លះទេយើងនឹងឯងធ្វើបាបខ្លួនហើយដូច្នេះអ្នកខ្លះគិតតែពីររច្រើនឡើងច្រើនឡើងដល់តែនឿយហត់អត់មានបុណ្យសោះធ្លាក់ខ្លួនឈឺពឹបអត់មានបុណ្យទ្រទ្រង់ជីវិតស្លាប់ទៅបង្ហើយចោលទ្រព្យទុកឲ្យអ្នកផ្សេងដដែលបានលោកថាចង់ឲ្យរស់បានយូរតលតលៃធ្វើបុណ្យមួយផ្នែកផងដើម្បីជីវិតយើងបានរស់នៅដោយសុភមង្គលនេះគេហៅថាកប់ទុកជាកំណត់ព្រេងឯមួយទៀតបោះចុះក្នុងជ្រោះគឺបានដល់ការចាយវាយផ្ទាល់ខ្លួនបើរិះធម្មពេកប្រយ័ត្នតែស្លាប់ចោលទ្រព្យទៅទុកឲ្យអ្នកដទៃចឹងបានដល់ការចាយវាយផ្ទាល់ខ្លួនដែលគេហៅថាបោះចុះក្នុងជ្រោះជ្រៅគឺជ្រោះមាត់មាត់នេះវាជ្រៅជាងជ្រោះពេជ្រនិលទៅទៀតជ្រោះគេអាចទប់បានប៉ុន្តែមាត់នេះបំពេញតាំងពីកើតមកទល់ប៉ុណ្ណេះ50 60ឆ្នាំមកបំពេញអត់ពេញទេប៉ោងមួយផ្លែតបាត់ប៉ោងមួយផ្លែតបាត់បំពេញមួយថ្ងៃ3ដងដាក់បាត់ដាក់បាត់អានឹងតំណងជាវាមានផ្លូវចេញទៅឯណាផងក៏វាមិនដឹងយ៉ាងបានដាក់ទៅជាតែបាត់ដាក់ទៅបាត់មិនងាយពេញសោះដូច្នេះចំណែកនេះលោកថាសម្រាប់ចាយវាយផ្ទាល់ខ្លួនឯផ្នែកទី2ទី3លោកហៅថាបុលបំណុលថ្មីគឺសម្រាប់ចិញ្ចឹមកូនចៅដែលគ្នាកើតមកជាមួយយើងហើយត្រូវតែមានកូនអញ្ចឹងយកលុយនឹងចិញ្ចឹមកូនឯមួយទៀតទី4ឬក៏ទី1ស្រេចលើយើងរាប់ប្រជ្រះបដោយអាសំខាន់ជាងគេនឹងគឺសងបំណុលចាស់ហើយជាពាក់បំណុលពីណារាប់មិញនោះជាពាក់ថ្លៃបាយថ្លៃទឹកនំចំណីម៉ែហ្នឹងឥឡូវបែងទ្រព្យមួយផ្នែកមកសងគុណម៉ែគឺសងបំណុលចាស់អញ្ចឹងការធ្វើបុណ្យហ្នឹងកតញ្ញូហ្នឹងសងបំណុលចាស់ថាតោនេសង្ឃរេសាមិពីដើមគាត់ចិញ្ចឹមយើងឥឡូវដល់វគ្គយើងចិញ្ចឹមគាត់កិច្ចចាំងនេសង្ឃរេសាមិបើគាត់មានកិច្ចរវល់យើងមកជួយកិច្ចការងារគាត់ក៏លវាំងសង្ឃតបេសាមិប្រតិបត្តិថែរក្សាពូជពងវងតកូលគាត់ធ្លាប់តែមានសទ្ធាមានទានមានសិលកុំឲ្យវាធ្លាក់ចុះកុំឲ្យគេមើលងាយហាទាយាចាំងបដិបច្ចាមិថែអាសាទ្របមរតកគេអកដែលគាត់ចែកឲ្យមកហ្នឹងកុំអានលក់ខ្ទេចលក់ខ្ទីបង្ហើយរបស់គាត់អីថែបានយូរទៅទៀតនេះគាត់នៅរស់បើមានដាបីដាដែលស្លាប់ទៅតេខេណាងអនុបតិសតិតេខេណាងអនុបតិសាមិឲ្យយើងធ្វើជាតេខេណានុបទានឧទ្ទិសទៅឲ្យតណឹងហើយគេហៅថាសងបំណុលចាស់ញោមញាតស្ដាប់បានដែរឬក៏អត់កុយធ្វើតែមុខស្ងួតស្ងួតមាត់មិនតាន់ស្ងាបឬក៏ប្រុងស្ងាបនឹងស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាញោមឥឡូវហើយបាទដូច្នេះហើយគ្រាន់តែគ្រឿងបច្ច័យ4សងមិនអស់ផងយើងលើកទុកម្ដុំនិយាយតែមួយទេនិយាយតែមួយប្រហែលជាអាចដឹងមើលញោមតាំងពីកើតមកទល់ប៉ុណ្ណេះតើម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់កាលយើងនៅតូចកើតមកមួយថ្ងៃម៉ែងូតទឹកឲ្យប្រមាណដងបើមិន2ដង3ដង4ដងចុះមួយខែប្រមាណដងអត់ដឹងចុះ2ខែប្រមាណដងថាវាមិនដឹងចុះមួយឆ្នាំប្រមាណដងថានៅតែមិនដឹងឲ្យសួរចុះតម្រាំយើងចេះងូតទឹកខ្លួនឯងដោះក្អែលខ្លួនឯងបោកខោអាវខ្លួនឯងតើម៉ែងូតទឹកដោះក្អែលឲ្យយើងប្រមាណដងម្នាក់ ហើយម៉ែដោះឲ្យកន្លែងណាខ្លះថាគេដោះឲ្យអាទាំងអស់ហ្នឹងតាណាក៏គេដោះទៅគេឃើញអស់ហើយគេស្គាល់អស់អាលីងហើយតម្រាំយើងចេះងូតទឹកដោះក្អែលបោកខោអាវខ្លួនឯងម៉ែបោកឲ្យដោះឲ្យខ្ទេចខ្ទីអស់ហើយបើអញ្ចឹងឧបមាថាម៉ែងូតទឹកដោះក្អែលឲ្យយើងបាន2000ដងចុះយើងវិញងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើដោយសាររឿងនឹងហើយបានគេលើកបោះស្បុកចងាងងាងឲ្យធំក្នុងកម្មវិធីបុណ្យនេះជាតំណាងថាបុណ្យនឹងរំលឹកអាតហ្នឹងគ្រាន់តែងូតទឹកមួយមុខហ្នឹងយើងធ្វើមិនស្មើផងឥឡូវដាក់ពិធីមួយកូនចៅងូតទឹកសងគុណគាត់វិញបោះស្បុកហ្នឹងតំណាងឋានសួគ៌កូនចៅហែម៉ែឪឡើងបោះស្បុកហ្នឹងមានន័យថាហែឡើងឋានសួគ៌កូនចៅចាក់ទឹកត្រជាក់លើគាត់ហ្នឹងមានន័យថាឲ្យគាត់បានភាពត្រជាក់ត្រជុំកូនចៅបានស្រោចដោយសាប៊ូក្អូបលាងទឹកក្អូបឲ្យគាត់គឺលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះដែលគាត់ខំរកស៊ីចិញ្ចឹមកូនអ្នកខ្លះរកស៊ីមានកេងមានកឹបមានលឹបមានខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធានទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃជួនកាលថ្លឹងស្រូវលក់ឲ្យគេទាញកតុយខ្សែមកខ្វោកចំណេញ4 5គីឡូអ្នកខ្លះហ៊ានលក់បង្រត់បង្រាស់សត្វធានអីយ៉ាងណាអត់ខ្វល់ឲ្យតកូនអញបានរស់សមោចសង្អាបាក់ថ្មិញអស់អីមិនគិតទេឲ្យតែវាក្បែរកូនចាប់ញិចឲ្យខ្ទេចចង់មកខំកូនអញកូនបាក់ដៃបាក់ជើងគេថាអាសត្វនេះបុកជាមួយអាសត្វនោះនរកប្រែតនៅម្ដុំសិនឲ្យតកូនអញជាបុកប្រាវតស៊ូលំបាកស្រុកក្រខ្សត់ញោមឲ្យហ៊ានបាច់ហ៊ានបោចលួចរបស់គេខ្លះក៏តែមានទៀតស្រួលស្រួលដើរតាមផ្លូវចកាគេឃើញផ្លែឈើគេល្អលួចក្តិចដាក់កប៉ៅទៅផ្ញើកូនក៏សឹងតែមានទៀតមកបនគេខ្លះគេជូនកម៉ាច្រឡំលើសដល់លពីអីយកអាទាំងពីរហ្នឹងទៅមកទុកឲ្យកូនមួយជួនកាលទៅបនស្រាក់ពេញត្រឡប់មកវិញស្រាក់ពេញអាដដែលក៏សឹងតែមានដែរធ្វើម៉េចគេសល់ហើយចេះតែប្រមូលមកអាណិតកូនបនស្រុកខាងអាត្មាពីដើមវល់បាត់ចានអាត្មាចេះតែឆ្ងល់ថាម៉េចបាននេះបាត់ចានឥឡូវវាគ្រាន់ហើយដោយសារមានអាថង់ប្លាស្ទិកពីមុនចេះតែបាត់ចានបើថាអាឆ្កែប្រខំគ្នាបែកហ្នឹងវាដូចតែមួយពីរនេះជនេះបាត់ក៏ច្រើនម្ល៉េះប្រសាលបានចុះឡើងចុះឡើងអូបបរវាឆ្ងាញ់នឹកដល់កូននៃផ្ទះនឹកដល់ចៅគេផ្ទះចេះតែបច្ចេបច្ចេមួយចានទៅនេះមួយចានទៅនោះតាមអាចារ្យចែកផ្លូវក្រោយហ្នឹងវាភ្លេចយកចានមកវិញតាមពិតទៅគាត់មិនចង់បានអីទេចានមួយនឹងនោះប៉ុន្តែវាភ្លេចដល់2 3ថ្ងៃហើយបនបាននឹកឃើញថាអូអញយកចានគេមកភ្លេចយកទៅសងអើយហួសបនគេទៅហើយណាហើយមិនចង់បានទេចានមួយនឹងស៊ីដាច់ពឹងហើយបណ្ដោយទៅខ្មាស់គេខ្ជិលយកទៅអញ្ចឹងឯដែរបានចេះតែបាត់ម្ល៉េះហើយដើម្បីកូនរស់នឹងម្ដាយមិនដឹងធ្វើបាបអីខ្លះបានគេលាងសាប៊ូក្អូបលាងទឹកក្អូបហៅថាសកលនវរីលាងជំរះអំពើបាបនោះប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបឬដាច់ក្អែលដាច់តែក្អែលនោះបាបមានដាច់ផងហើយចុះបើចង់ឲ្យដាច់បាបធ្វើម៉េចបានគេឲ្យកូនចៅចុះមកសុំខមាទោសអាត្មាលួចសួរមិនតិចចុះញោមអាចារ្យស្រុកហ្នឹងគេមានស្រោចទឹកឲ្យម៉ែឪចឹងដែរដឹកនាំឲ្យស្រោចទឹកម៉ែឪចឹងដែរនិយាយកុំឲ្យអាចារ្យលឺហើយគេនាំកូនចៅសុំខមាទោសឲ្យដែរអាយ៉ាអាចារ្យគេលយណាអាចារ្យគេដឹកនាំល្អហើយបើដឹកនាំអញ្ចឹងត្រូវអាត្មាចង់បានអាចារ្យអញ្ចឹងដែរឧបមាថាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីចង់បានអាចារ្យអញ្ចឹងដែរតែអាត្មាអត់មានម៉ែក្មេកទេបើឧទាហរណ៍ទេណាឧទាហរណ៍ថាបើចង់ធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីរកអាចារ្យអញ្ចឹងបានល្អដឹកនាំអញ្ចឹងគុណណាយើងសងមិនរួចមែនប៉ុន្តែពេលយើងសុំខមាទោសនេះវារួចកម្មពៀកម្មពៀអីខ្លះចង់ដឹងកុំឲ្យញោមអបសក់អាត្មានិយាយរឿងកំណាបមួយឲ្យញោមស្ដាប់អាត្មាទើបរើសបានប៉ុន្តែសួរសិនបើញោមស្ដាប់បាននិយាយបើមិនស្ដាប់ទេខ្ជិលនិយាយហើយបើស្ដាប់អាត្មារើសបានកំណាបហ្នឹងមិនមែនកំណាបសម័យអាចារ្យអ៊ូចុងអាចារ្យភិរមងុយអីទេកំណាបសម័យឥឡូវប៉ុន្តែមិនដឹងខុសមិនដឹងត្រូវចាំស្ដាប់ហើយចាំឲ្យតម្លៃទេចុះគេថាចាស់ចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែឯចាស់ស្រុកខ្មែរគេឲ្យមើលចៅចាស់ចាស់ស្រុកចិនគេឲ្យតែអង្គុយផឹកតែចាស់ស្រុកបារាំងគេឲ្យតែដើរលំហែឯចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយមែនអីអត់ត្រូវដែរអាយ៉ាគេតែងត្រូវរបស់គេអញ្ចឹងណាត្រូវតែស្រុកអាត្មាទេស្រុកនេះយាយអត់ជាប់មើលចៅទេយាយស្រុកនេះទំនេរអត់បានពិបាកទេយាយស្រុកខាងអាត្មាពិបាកណាស់គេឲ្យមើលចៅដូចគ្នាទេដូចមិនសូវជឿទេយាយស្រុកនេះទំនេរច្រើនបានទៅបួសដូនជីសសព្រោះញោមញាតិពុទ្ធបរិស័ទទាំងឡាយអាត្មាទៅប្រទេសអូស្ត្រាលីទៅប្រទេសអាមេរិកចំណាស់ប៉ុណ្ណឹងគេឲ្យដើរលេងបាយឡុកបាយឡគេអត់ប្រើទេនៅអូស្ត្រាលីអីល្ងាចថ្ងៃអាសៀលយាយចំណាស់ប៉ុណ្ណេះទៅប៉ុណ្ណឹងឡានលេងមាត់សមុទ្រឡានជ័រហើយតាទៅប៉ុណ្ណឹងយន្តហោះ ទៅបោះប៊ូលគេអត់លែងគេលែងប្រើឲ្យធ្វើការអីហើយដើរចាយដើរអីមួយជីវិតព្រោះអាត្រេតហើយគេមានប្រាក់អាត្រេតរបស់គេគេឲ្យតែដើរលេងបៃលុកបៃលោរហូតតែដល់មកស្រុកយើងសំណាងដែរគេឲ្យមើលចៅអង្គុយពីក្រោយខ្នងអាចារ្យអាចារ្យស្ងៃវល់អង្កលចេញពីយាយយាយមិនដឹងអាម៉េចគាត់ថាជាប់ចកេះហើយកេះរហូតកេះអាម៉េចនមស្ការបញ្ញាប់ចៅយំមកលើហើយកេះរហូតទៅសូត្រសង្ខេបសង្ខេបសូត្រមន្តសង្ខេបទេសនាសង្ខេបបញ្ញាប់ទៅផ្ទះចៅយំមកលើហើយបញ្ញាប់ចៅកេះតាអាចារ្យអាចារ្យចង់ជាប់ចកេះអង្កលចេញយូរយូរទៅមកប៉ុនគេគេថាហូបបបរសិនហេមិនហូបទេបញ្ញាប់ចៅយំមកលើទៅហើយទៅវិញហើយខ្លាចថាស្ដាប់លោកទេសសិនអើយទេអីទេទៅលោកទៅចៅមួយពីរនៅផ្ទះហ៎ទៅហើយមួយយ៉ាងដែរតាចំណងឥតខ្សែចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយចំណងអីគេពីដើមគេចងម្ដាយឲ្យជាប់នឹងកូនឥឡូវគេចងជីដូនឲ្យជាប់នឹងចៅនឹងឯងកាលជាប់ជាមួយកូនត្រឹមតែមួយតៅទេឥឡូវជាប់ជាមួយចៅវាឡើងពីរថាំងកន្លះហើយណោះអញ្ចឹងកាន់តែច្រើនណាស់ញោមហើយអាត្មាទៅទេសនៅកំពង់ឆ្នាំងខ្វោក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 ស្រាប់ប្រទេសចប់អាចារ្យមួយអង្គលមកចិត្តសួរធរតិគុណកណាសុំសួរមួយម៉ាត់អាត្មាប្រហោងពោះខ្លងលបមើលទៅមុខនេះអាចារ្យបល័យជើងចាស់ស្មោះណាហើយសួរមិនអីអាត្មាថាអាត្មាអត់ចេះទេញោមហេវោហាណាមើលកណាសួរមួយម៉ាត់ថាអាត្មាមិនសូវចេះទេហេសួរតែមួយម៉ាត់ទេមើលដេកគុណឆ្លើយមើលមន់នៃមនុស្សខុសគ្នាអាម៉េចអាត្មាថាមន់មានជពុះមនុស្សមានមាត់មន់មានស្លាបមនុស្សមានដៃមន់មានខ្នាយមនុស្សមានជើងវាខុសគ្នាអញ្ចឹងណាញោមអាចារ្យថាដេកគុណឆ្លើយត្រូវហើយប៉ុន្តែខ្ញុំកណាអត់យកអត់ត្រូវចម្លើយនឹងអាត្មាថាបើមិនត្រូវអាត្មាក៏មិនដឹងថាម៉េចដែរពីព្រោះអាត្មាវាមិនដែលបញ្ជុលមន់ចុះញោមអាចារ្យថាម៉េចវិញអាចារ្យក៏ថាដេកគុណណាដេកគុណឆ្លើយត្រូវហើយបើខ្ញុំកណាមិនយកណែចម្លើយដែលខ្ញុំកណាចង់បានចេះទេណាដេកគុណដឹងដែរមន់ហើយមនុស្សណាវាខុសគ្នាខុសតែណែមន់ណាវាពិបាកសំណុកប៉ុណ្ណាក៏ដោយវាមិនដែលចេះយកកូនទៅផ្ញើយាយវាទេរីឯមនុស្សយើងនេះវាឈ្នះមន់ឲ្យតែពិបាកសំណុកអីអាងយកកូនទៅផ្ញើយាយផ្លែតអាត្មាថាអឺអាចារ្យឯងចេញផ្លូវនោះទេបើអាចារ្យឯងចេញផ្លូវនោះអាត្មាសូមចាញ់ហើយព្រោះអាត្មាអត់ដែលគិតដល់ហ្នឹងអញ្ចឹងអាត្មាចាញ់អាចារ្យទៅញោមខ្វោកខ្វោកខ្វោកអាចារ្យដាក់មកសំណួរស្ងាត់មាត់សូនអញ្ចឹងបានថាចាញ់អាចារ្យខ្មាស់គេខ្មាស់គេឡើងស្ងួតមាត់ជិះឡានមកវិញចេះតែនឹកគិតអាចារ្យនេះឆ្លាតទៅសួរឯងបាក់កដាលចំណោមគេហ្មងគិតចុះគិតឡើងទៅនឹកឃើញតសើវិញថាអាចារ្យនឹងឆ្លាតគ្រាន់បើចេះសួរគិតទៅថាមនុស្សយើងរស់នៅក្នុងសង្គមនេះណាវាត្រូវតែពឹងពាក់គ្នាអញ្ចឹងហើយជារឿងធម្មតាបើយើងមិនពឹងពាក់គ្នាវាពិបាកញោមហើយដូច្នេះត្រូវតែមានការពឹងពាក់គ្នាទៅវិញទៅមករវាងម្ដាយនិងកូនជារឿងធម្មតាក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាម៉ែហ្នឹងគាត់ស្ម័គ្រចិត្តមកជួយកិច្ចការងារយើងហ្នឹងដោយសារយើងមិនប្រើទេគាត់យល់អាហ្នឹងយើងអត់បាបទេអាហ្នឹងយើងអត់បាបទេបើគាត់មកស្ម័គ្រចិត្តជួយយើងអត់ប្រើក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាគាត់អត់មានអារម្មណ៍ចង់ជួយទេកំពុងតែរវល់កំពុងតែឈឺឈឺប្រហែលថ្ងៃហើយលូឯងឈឺប្រហែលថ្ងៃហើយគ្មានឃើញកូនណាមកកោះខ្យល់ឲ្យគ្មានណាមកច្បាច់ជើងឲ្យអាកូនបងមិនឃើញមកសោះងាងឲ្យដងទឹកឲ្យបន្តិចអាកូនប្អូនប្អូនស្រីស្រីនោះកុំឃើញមកអាងដាំបាយឲ្យបន្តិចបាត់ឲ្យសូនពងតែកើតទុកឈរលូម្នាក់ឯងឯងនឹងអាយុកាន់តែច្រើនហើយវ័យកាន់តែចាស់ទៅទៀតមានអាក្រហើយឆ្លៀតអត់លុយទៅទៀតតាំងពីឈឺមកអត់ស្រួលខ្លួនរហូតគ្មានឃើញកូនណាមកកោះខ្យល់ឲ្យសោះលូលូស្រាប់ងាកមកអឺគេមកតាគេមកគេបាយកោះខ្យល់ឲ្យអញឥឡូវគេមកខំអរៀបរឹករៀបអីឲ្យស្រួលកូនគេមកព្រះម្ចាស់ថ្លៃឲ្យដឹកដៃមកដល់លពីម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញខំសង្ឃឹមថាគេកោះខ្យល់ឲ្យជូនលុយម៉ែ1000ម៉ែខំតអទទួលដៃពីរទុកទិញនំឲ្យអូនអត់ទៀតតែការ៉េមកៃជីកមកឃើញតែក្មេងនៅបលែងគ្នាលេងហ្នឹងវាទៅមកថែមលុយម៉ែអស់2000ទៀតហើយបើយ៉ាងហ្នឹងអាមិនទៅញោមមកគ្រាន់តែនិយាយគ្រឿងបច្ច័យ4សម្រាប់យើងមិញជាពាក់សងមិនតាន់រួចផងឥឡូវមកចៅបន្ថែមទៀតហើយជាពាក់អីមិនជាពាក់ចឹងបានអាត្មាសួរថាជាពាក់កំណល់គេអីអត់អត់ហងយកថាជាពាក់នឹងហើយចឹងបើយើងជាពាក់ចឹងយើងត្រូវធ្វើម៉េចយើងត្រូវសុំខមាទោសធ្វើបុណ្យដូចថ្ងៃហ្នឹងអញ្ចឹង បានក្រោយពីស្រោចទឹកហើយអាចារ្យនាំកូនចៅមកសុំខមាទោសនឹងកុំឲ្យជាប់កម្មពៀបើសិនជាយើងធ្លាប់ប្រើគាត់មើលកូនមើលចៅមើលខ្លួនឯងអីហ្នឹងយើងបានសុំខមាទោសអញ្ចឹងគាត់អត់ទោសឲ្យយើងយើងរួចកម្មពៀគុណយើងសងមិនរួចមែនប៉ុន្តែរួចកម្មពៀបើយើងមិនសុំទោសទេកើតទៅជាគោក្របីតម្រៃសេះគេប្រើអូសអាទេសដឹកក្អមដឹកឆ្នាំងឆ្លងខេត្តឥឡូវហើយរាប់លានសែនឆ្នាំអញ្ចឹងទៅឬក៏កើតទៅជាខ្ញុំពង្រើគេបានគេឲ្យកូនចៅសុំខមាទោសម៉ែឪកុំឲ្យកើតជាខ្ញុំពង្រើគេណាញោមអ្នកខ្លះម៉ែឪស្ដីនិយាយជេរថាឯងធ្វើមុខកញើដាក់ម៉ែឪអត់ទាន់បានសុំទោសគាត់កើតមកមកសបុកគេស្អាតទាំងអស់កញើតែឯងមួយឆ្លោះកញ្ចក់បដាលូបដាមិនដឹងស្អីទេម៉ែបង្កើតកូនមកអយុត្តិធម៌ដល់ឲ្យអាបងបងស្អាតស្អាតឆ្លាតឆ្លាតឲ្យឯងមុខកញើខ្មៅកញេះមើលតែភ្លើងឆេះគល់តយឹងសែនម៉ែសែនឪបង្កើតកូនអយុត្តិធម៌ដល់ហ่ะលូសែនអានងឲ្យសែនវាចង់ឲ្យសែនប៉ុន្តែមកពីឯងនឹងកម្មពៀធ្វើមុខកញើកញើដាក់ម៉ែឪអត់ទាន់បានសុំទោសនឹងបានកើតមកមុខកញើនឹងជើងកាលម៉ែឪស្ដីនិយាយជេរថាបន្តិចតួចឯងខឹងម៉ែទាញកង់ជិះវាវទៅដឹងនិស័យនេះចូលផ្ទះលូទេសនាដែរធុញទាញជិះទៅវាវបាត់អត់បាយម៉ែនេះយំអត់បាយតាមមកល្ងាចចឹងទៅពិបាកណាស់និយាយគេមិនបានទេគេថាឯងយ៉ាក់ដែរដែរម៉ែឪស្ដីនិយាយជេរថាបន្តិចតួចឯងសម្លុកសម្លឹងម៉ែឲ្យថ្មែដោយកែវភ្នែកមិនល្អដល់អត់បានសុំទោសគាត់កើតមកលេចភ្នែកវាចគេមកសបុកភ្នែកត្រង់ទាំងអស់ឯងតូចមកខាងធំមកខាងវាចមកខាងត្រង់មកខាងដើរទៅឲ្យកើតមើលទៅត្បូងដើរទៅជើងមើលទៅឲ្យកើតបាញ់មន់ងាប់ទាដកដើមទ្របវាទៅជាងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងផ្ចង់តម្រង់មីដល់លស៊ីកាទៀវសោះឈរតាមផ្លូវបោយដៃហៅម៉ូតូភ្នែកមើលឡានអ្នកទាំងពីរឈប់ទន្ទឹមគ្នាសួរគេហៅឯងហៅខ្ញុំមិនដឹងហៅពីណាទេភ្នែកតែមើលទៅណាផងទៅរំស្រុកគេគេផ្ទះពីរកភ្លៀងមិនឯងរំរំចាំបាច់ឌឺមានឌឺណាជិះធ្វើភ្នែកដាក់អញធ្វើអីមានធ្វើភ្នែកណាភ្នែកខ្ញុំអញ្ចឹងតាំងពីកំណើតអញមិនដឹងស្មានតែឌឺពីរកភ្លៀងបាទជួនកាលវាអញ្ចឹងចំពោះម៉ែឪអត់ទាន់សុំខមាទោសបានគេឲ្យសុំខមាទោសគាត់នឹងតែនឹងហើយគេហៅចម្រើនបជនដោយបែបជីវិតមហកម្មគឺកូនចៅជប់លៀងជីវិតគាត់សុំខមាទោសគាត់ឲ្យរួចកម្មពៀហើយជូនបុណ្យដល់គាត់ជូនរបស់របរដល់គាត់គាត់ដូចឡើងឋានសួគ៌ដោយកើតកំណើតថ្មីអញ្ចឹងណាញោមនេះទី1ទី2គឺគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់និងទទួលសិលទទួលត្រៃសរណគមអានឹងគេហៅចម្រើនបជនដោយអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មតែម៉ែឪបានស្ដាប់ព្រះបរិត្តព្រះបរិត្តឃុំក្រងជីវិតថែអាសាឲ្យអាយុវែងយើងខ្លាយជាកូនចៅព្រះខ្មោចព្រាយអមនុស្សលែងហ៊ានបៀតបៀនយើងហើយទុកឲ្យយើងរស់តទៀតទី3គេហៅថាអនុបទានកិច្ចអនុបទានកម្មគឺធ្វើបុណ្យអបស្ទប់ជាមួយគឺបុណ្យបច្ច័យ4ព្រោះថាបច្ច័យ4នេះយើងសងគុណម៉ែផងយើងដាំពូជសម្រាប់ហូបចុកខ្លួនយើងតទៅមុខម្យ៉ាងទៀតឲ្យបាយទឹកនំចំណីយាយតាហូបបរិភោគនេះឲ្យគេបានអាយុវែងរស់តទៅមុខបានអានិសង្សមកយើងជាអ្នកអាយុវែងអញ្ចឹងបានជាចម្រើនបច្ចុប្បន្ននេះគេធ្វើបច្ច័យ4ដែរអេវំចតបច្ចយៈទេយកោសុខੰវិនតិតាស្មាទានងសយ៉ាងពិភវតិតាពាំងអានិសង្សនេះឲ្យបច្ច័យ4នេះរមែងបានរបស់4 4នឹងគ្រប់មុខទាំងអស់ទៅឯណាក៏មិនខ្វះចាប់ពីស្អែកខានស្អែកនេះទៅទៅរកទទួលទានចេះតែមានបានឡើងលៀបឡើងយោះឡើងសាក់ឡើងប្រាក់ខែគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរហើយគ្រឿងសម្លៀកបំពាក់ក៏មិនខ្វះពណ៌សម្បុរក៏ស្អាតកន្លែងដីកន្លែងនៅក៏មិនខ្វះសុខភាពក៏ល្អទ្រព្យសម្បត្តិក៏ច្រើនជាអានិសង្សបច្ច័យ4ហើយកូនចៅមានធម៌កតញ្ញូនេះទៀតអានិសង្សកតញ្ញូនឹងទៅទីកន្លែងណាមហាស្នេហ៍ប្រកែបំផុតតាក់ដោយមនុស្សតាក់ដោយទេវតាអ្នកធំអ្នកតូចយ៉ាងណាគេស្រឡាញ់គេចូលចិត្តយើងដូចពាក្យថាយោមេតារាំងបិតារាំងវាមិនចោថាមានអបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរាំងណារាំងកូនប្រុសស្រីណាដែលមានធម៌កតញ្ញូជាមួយឪពុកម្ដាយតែប៉ុណ្ណេះកូននឹងទៅឯណាក៏សុខទៅឯណាក៏សប្បាយព្រោះទេវតាទាំងឡាយតាមថែអាសាស្រឡាញ់កូននឹងជាមហាស្នេហ៍ចេះឡើងលៀបឡើងយោះឡើងសាក់ឡើងប្រាក់ខែបើមានកូនមកចាប់កំណើតជាមួយសិតតអាកូនល្អល្អដាក់ដំងមកកើតជាមួយហើយតែយើងមិនសូវដឹងគុណម៉ែមិនសូវដឹងគុណឪអាកូនអាក្រក់អាក្រក់គេដាក់ដំងមកកើតជាមួយដែរកើតមកធ្វើតែបាបយើងមកដូច្នេះកូនចៅគេបានបំពេញកិច្ចល្អហើយសូមឲ្យកូនកូនបានសុខសប្បាយរកទទួលទានមានបានឡើងលៀបឡើងយោះឡើងសាក់អាយុវែងសុខភាពល្អឯមេដាដែលនៅរស់រានមានជីវិតនឹងសូមឲ្យបានអាយុវែងជាមលុបដល់កូនដល់ចៅផៅសន្តានព្រៀងលៀនចំនួនក្រោយឯបៃតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយនោះក៏សូមឲ្យបានអត្តមនុញ្ញផលកុសលផលបុណ្យក្នុងទីនេះដែរការសម្ដែងរបស់ខ្ញុំកណាចប់ហើយសូមឲ្យប្រគុណម្ចាស់សម្ដែងតទៀតពី3ម៉ោងទៅម៉ោងឯងទៀតចុះខ្ញុំកណាសូមចប់មុនសូមជ្រាបសាធុសាធុសាធុអរប្រគុណច្រើនអនុថែប្រគិនពរឲ្យបួសរហូតថែរក្សាពុទ្ធសាសនាដូច្នេះ Thank you.